ដឹងគុណយប់ពេញបូរមីថ្ងៃ15កើតដួងព្រះចន្ទរាបញ្ចេញពន្លឺរស្មីភ្លឺត្រចះត្រចង់គួរឲ្យពេចពិលរមិលមើលយប់យន្តសែនស្ងាត់សពសត្វចូលនន្ទ្រីអស់គ្មានសល់ឮតែសំឡេងចង្រិតយំរន្លឺគ្រលួចក្នុងស្មៃរាត្រីយ៉ាងដំណំរលួចហាក់បីដូចជាចិត្តរបស់កូនដែលកំពុងតែនឹករលឹកដល់ពុកម៉ែនារាត្រីនេះដោយបានដឹងអំពីព្រះគុណដ៏សែនធំដែលពុកម៉ែបានផ្ដល់ឲ្យកូនទើបកូនសម្រេចចិត្តចាប់ដងបាការសរសេរជាអក្ការាចាយជាទំនុកទុកក្នុងទំព័រសិភៅរៀបរាប់ប្រាប់អំពីព្រះគុណដ៏ធំធេងរបស់ពុកហើយនិងម៉ែដែលមានចំពោះកូនកូនបានធំដឹងក្តីរស់រៀនមានជីវិតមកដល់ថ្ងៃនេះក៏ព្រោះតែបានគុណពុកម៉ែចិញ្ចឹមបីបាច់ថែរក្សានិងថ្នាក់ថ្នមកូនជីវិតរបស់កូនគឺស្ថិតនៅក្នុងដៃរបស់ម៉ែព្រោះថាបើម៉ែមិនចង់ឲ្យកូនកើតឡើងនៅក្នុងលោកក៏ម៉ែអាចធ្វើបានតែពុំដូច្នោះឡើយទឹកចិត្តម៉ែស្មោះសបរិសុទ្ធដែលយ៉ាងក្រៃលែងចំពោះកូនម៉ែមាននៅព្រមលវិហារធัวមិនដាច់ចិត្តធ្វើបាបកូនឲ្យស្លាប់ទាំងដែលមិនទាន់បានបាក់ផ្នែកឃើញពន្លឺថ្ងៃនៅលើភពផែនដីនោះទេម៉ែស៊ូរោនៅកាយឈឺចុកចាប់ខ្លួនដើម្បីចំឡងកូនឲ្យបានដល់ត្រង់ឲ្យកូនបានឃើញពន្លឺថ្ងៃនឹងគេចំណែកពុកក៏ដូចគ្នាចាប់តាំងពីដឹងថាមានកូនក្នុងផ្ទៃរបស់ម៉ែពុកតែងតែគិតពីសុខភាពរបស់កូននឹងម៉ែមុនគិតអ្វីៗទាំងអស់ពុកព្រមធ្វើការងារគ្រប់បែបយ៉ាងជំនួសម៉ែទោះបីការងារនោះពុកមិនដែលធ្លាប់ធ្វើយ៉ាងណាក៏ដោយក៏ពុកនៅតែព្យាយាមធ្វើដើម្បីកូននឹងម៉ែកូនសប្បាយចិត្តណាស់ដែលបានកើតជាកូនរបស់ពុកម៉ែពុកម៉ែថ្នាក់ថ្នមកូនចិញ្ចឹមកូនហើយរស់ធំដឹងក្តីនៅក្នុងលោកនេះព្រោះពេលកូនមានជីវិតមកនៅក្នុងលោកនេះហើយកូនក៏មាននៅបនិស័យចូលមកជ្រកក្រោមម្លប់ព្រះពុទ្ធសាសនាបានសិក្សារៀនសូត្រស្វែងយល់និងបដិបត្តិនៅធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធដូច្នេះកូនបានកើតឡើងក្នុងលោកគឺដោយសារពុកម៉ែផ្ដល់កំណើតឲ្យកូនកូនបានរស់រហូតមកដល់សព្វថ្ងៃកណ្ដោយសាពុកម៉ែចិញ្ចឹមបីបាច់ថែរក្សាហើយកូនបានបួសក្នុងព្រះពុទ្ធសាសនាកណ្ដោយសាពុកម៉ែអនុញ្ញាតឲ្យកូនបួសជីវិតរបស់កូនគឺជាជីវិតដែលពុកម៉ែប្រគល់ឲ្យពុកម៉ែជាអ្នកឲ្យកូនរស់ពុកម៉ែជាអ្នកឲ្យនៅអ្វីគ្រប់បែបយ៉ាងដល់កូនកូនដាច់ខាតមិនយកជីវិតដែលពុកម៉ែប្រគល់យ៉ាងលំបាកវេទនានេះទៅប្រព្រឹត្តអំពើក្បត់នឹងឧត្តមគតិខ្លួនក្បត់ទឹកចិត្តរបស់ពុកម៉ែឡើយកូននៅយកជីវិតមួយនេះទៅប្រព្រឹត្តធ្វើសេចក្តីល្អឲ្យបានច្រើនដើម្បីស្នងសេចក្តីល្អដែលពុកម៉ែបានប្រគល់ឲ្យកូនជាចុងក្រោយនេះកូនសូមឲ្យពុកម៉ែមានសុខភាពល្អបរិបូរណ៍អាយុយឺនយូររស់នៅជាមនុស្សដ៏ត្រជាក់ដល់កូនចៅប្រុសស្រីដែលបីបានជាតក្កណីយបុគ្គលសម្រាប់កូនកូនបំពេញបុណ្យកុសលផ្សេងផ្សេងជាពិសេសកូនសូមឲ្យពុកម៉ែមានសិលជាទីពឹងផងម្យ៉ាងវិញទៀតបុណ្យកុសលដែលកូនបានសាងកូនសូមលើកជូនពុកម៉ែសូមពុកនោះម៉ែត្រេកអរជ្រះថ្លាអនុមោទនាផងណាសូមអនុមោទនាវត្តសុភមង្គលថ្ងៃ15កើតខែភទ្របទពុទ្ធសករាជ2553ពីកូនរបស់ពុកនងម៉ែយុវៈសមណៈឈឹមបុញ្ឆាសំណៅអក្ការាអក្ការាចាជាប់ក្នុងដួងចិត្តចាពីជីវិតពិតសោកសៅអ្នកម៉ែតែងតែក្បែរដិតនៅពេលនេះម៉ែត្រូវឃ្លាតទៅឆ្ងាយម៉ែអើយអ្នកម៉ែកូននឹកណាស់មិនគួរប្រាត់ប្រាស់កូនទាំងឡាយធ្លាប់មានអ្នកម៉ែក្បែរគៀកកាយកូនសែនសោកស្ដាយម្ដាយខ្លាំងណាស់
កូនបានត្រឹមចាអក្ការៈទុកចាជាទំនុកក្នុងក្រដាស់រៀបរាប់សាស័ព្ទប្រាប់ប្រកាសថាកូននឹកណាស់អ្នកម្ដាយថ្លៃដោយឈឹមប៊ុនឆាកូនរៀនបានខ្ពស់មើលងាយម៉ែម៉ែបញ្ជូនកូនគ្រប់គ្នាឲ្យបានទៅសាលាសិក្សារៀនសូត្រចំណេះដឹងទូទៅដើម្បីឲ្យកូនមានចំណេះដឹងនឹងគេទោះបីជាម៉ែក្រលំបាកខ្វះខាតក៏ដោយក៏ម៉ែស៊ូពុះពៀព្យាយាមទាំងយប់ទាំងថ្ងៃទោះក្រំថ្ងៃក្តៅហាលភ្លៀងផ្គរក៏ម៉ែមិនគិតម៉ែប្រឹងប្រែងស្វែងរកលំបាកយ៉ាងណាឲ្យតែបានប្រាក់យកមកឧបត្ថម្ភកូនបានទៅសាលាឲ្យកូនរៀនបានខ្ពង់ខ្ពស់មានមុខមានមាត់ក្នុងសង្គមតែកូនរៀនបានខ្ពស់គឺខ្ពស់ទាំងចិត្តគំនិតខ្ពស់ទាំងឫកពីមារយាទខ្ពស់ហួសប្រមាណខ្ពស់រហូតមើលមិនឃើញសេចក្តីល្អរបស់ម៉ែដែលខំប្រឹងប្រែងរកប្រាក់ឲ្យកូនរៀនកូនតែងមើលងាយម៉ែថាម៉ែមានចំណេះដឹងតិចរៀនបានទាបគ្មានសមត្ថភាពអ្វីនឹងយកមកអប់រំទូមានប្រៀនប្រដៅកូនទេព្រោះកូនរៀនបានខ្ពស់ជាងម៉ែមានចំណេះដឹងច្រើនជាងម៉ែមិនសមម៉ែមកណែនាំប្រាប់កូនឡើយអោបត់ពន្លកមាសម្ដាយអើយសូមកូនងាកទៅគិតសាជាថ្មីណាកូនកូនយល់បែបនេះមិនមែនជាគំនិតរបស់អ្នកមានចំណេះចេះដឹងឡើយគឺជាគំនិតរបស់បុគ្គលពីរលងងខ្លៅដែលខ្វះការសិក្សាខ្វះការពិចារណានិងខ្វះការអប់រំព្រោះថ្មីត្បិតតែម៉ែរៀនបានទៀតមានចំណេះដឹងទូទៅនៅឯសាលាតែជាងកូនក៏ពិតមែនប៉ុន្តែម៉ែមានបទពិសោធន៍ក្នុងជីវិតរស់នៅច្រើនជាងកូនម៉ែបានស្គាល់រត្រីការក៏ច្រើនជាងកូននិយាយឲ្យចំគឺម៉ែបានឃើញពន្លឺថ្ងៃមុនកូនហើយជាពិសេសគឺម៉ែជាអ្នកបង្កើតកូនមកឲ្យឃើញពន្លឺថ្ងៃដូច្នេះអ្វីដែលម៉ែទូមានព្រិនប្រដៅកូនអ្វីដែលម៉ែណែនាំកូនប្រាប់កូនគឺសុទ្ធតែជាមេរៀនដែលម៉ែធ្លាប់បានជួបប្រទះមុនកូនរួចមកហើយជាមេរៀនដែលមិនមានសម្រាប់ឲ្យកូនសិក្សានៅឯសាលាជាចំណេះដឹងដែលកូនមិនទាន់ចេះពាក្យពេចន៍ដែលម៉ែប្រាប់ម៉ែថាគឺសុទ្ធសឹងតែជាអ្វីដែលម៉ែធ្លាប់បានជួបប្រទះរួចមកហើយគួរឲ្យអ្នកកូនថាម៉ែមានសមត្ថភាពនឹងអប់រំទូមានព្រិនប្រដៅកូនកូនគួរតែនឹកគិតឡើងវិញឲ្យបានច្បាស់លាស់មុននឹងកូនពោលពាក្យសម្ដីបែបនេះចំពោះម៉ែដែលកូនរស់រៀនមានជីវិតដល់សប្តាហ៍ថ្ងៃនេះដោយសារអ្នកណាកូនរៀនបានខ្ពង់ខ្ពស់ក៏ដោយសារអ្នកណាមិនដោយសារម៉ែទេឬបើសិនជាកុំបានម៉ែប្រឹងប្រែងធ្វើការងារគ្រប់បែបយ៉ាងដើម្បីបានប្រាក់ឧបត្ថម្ភឲ្យកូនបានទៅសាលារៀនស្មានតែកូនរៀនបានខ្ពង់ខ្ពស់ដូចឥឡូវឬម៉ែសូមឲ្យកូនបញ្ឈប់គំនិតបែបនេះចោលទៅកុំរៀនបានខ្ពស់មើលងាយម៉ែឲ្យសោះណាកូនកូនបានសិក្សានៅឯសាលាចំណេះទូទៅបានចេះដឹងច្រើនមើលងាយម៉ែឲ្យថាគាត់ល្ងងខ្លាំងមិនចេះដល់ខ្លួនតាមពិតម៉ែឲ្យពួកកូនកូនត្រូវតែអោនលំទោនគោរពស្ដាប់តាមព្រោះយើងជាកូនកុំអាងថាខ្លួនរៀនខ្ពស់ជាងគាត់ពុកម៉ែតស៊ូប្រឹងប្រែងផ្ដាច់ផ្ដូរធ្វើការលើយហត់ព្រោះដើម្បីកូនលំបាកឥតមាត់ទោះកាយកំសត់ចិត្តគិតកូនរៀនទោះក្រំព្រៀងគោទោះបីញឹកងោម៉ែប្រឹងប្រិតប្រៀនទោះមានជំងឺឈឺចាប់បៀតបៀនដើម្បីកូនរៀនហ៊ានធ្វើទាំងអស់ពេលកូនរៀនចេះកូនមានចំណេះចេះគ្មានចន្លោះចេះហួសការស្មាន
បានរៀនខ្ពង់ខ្ពស់ម៉ែកូនស្រីប្រុសមើលងាយពុកម៉ែនឹកលេខទូរស័ព្ទម៉ែធ្លាប់តែមកកូនពីមុនអ្នកម៉ែតែងតែមកកូនឲ្យថែទាំខ្លួនឲ្យកូនខំរៀនពេលនេះស្ងប់ស្ងាត់បាត់ពាក្យទូន្មានកូនរស់អត់ឃ្លានព្រោះតែគ្មានម៉ែអង្គត្រីងៀតប្រហកត្រីប្រៃម៉ែតែងលក់លីផ្ញើពីស្រុកស្រែយកមកឲ្យកូនជារៀងរាល់ខែព្រោះតែអ្នកម៉ែខ្លាចក្រែងកូនអត់ពេលនេះកូនរៀនទាំងដែលគ្មានម៉ែខិតខំអត់លះហើយទោះជាក្រខ្សត់ប្រឹងប្រែងយប់ថ្ងៃមិនខ្ចីថាហត់ទោះបីម៉ែប្រាត់តែចិត្តនៅនឹកពេលខ្លះភ្លេចខ្លួនកូននឹកស្រមៃបើកទូរស័ព្ទដៃស្មារតីវោវឹកលួចមើលលេខម៉ែធ្លាប់តែល្ងាចព្រឹកអារម្មណ៍ក៏ភ្លឹកនឹកលេខធ្លាប់ខលដោយឈឹមប៊ុនឆាទស្សនៈគួរពិចារណាមាតាបិតាមានកូនរាប់រយនាក់តែជាកូនអកតញ្ញូមិនដឹងគុណអន់ជាងមានឈឺច្រាត់មួយទៅទៀតស្រីហេតុតបតិកូនមិនស្ដាប់ពាក្យម៉ែម៉ែតែងប្រាប់កូនថាបើកូនសែបគប់មិត្តភក្តិចូលកូនមើលមនុស្សផងណាមនុស្សណាដែលយើងគួរសែបគប់មនុស្សណាដែលយើងមិនគួរសែបគប់គឺកូនកុំគប់រកមិត្តពាលមិត្តដែលដឹកនាំកូនឲ្យដល់នៅសេចក្តីវិនិច្ឆ័យមិត្តស្គាល់គ្នាតែពេលយើងមានលុយស្គាល់តែពេលផឹកស៊ីសប្បាយហ៊ឺហាមិត្តឃើញតែប្រយោជន៍ខ្លួនមិត្តប្រភេទនេះកូនកុំយកខ្លួនបៀតឡើយម៉ែបានបន្តទូន្មានរំលឹកកូនទៀតថាកូនកុំប្រមាថក្នុងជីវិតផ្លូវនេះនៅចិត្តក្បែរមាត់ជ្រោះចិញ្ចឹមជីវិតដោយបានរស់កូនត្រូវស្គាល់ជ្រោះឲ្យជាក់លាក់បាបប្រមិតស្រីស្រានិងលបែងភ្នាល់ព្រមទាំងមិនខ្វល់និងធុរៈជាជ្រោះគ្រោះថ្នាក់ប្រកបជាជ្រោះជ្រៅមិនរាក់ធ្លាក់បាក់កដំណើរជីវិតពិតលំបាកតែបានធូរស្រាលព្រោះធ្វើល្អផ្លូវអបាយមុខមិនត្រាច់ចោលចេះភ័យខ្លាចក្រប្រឹងរៀនសូត្រតែកូនមួយចំនួនខ្លះមិនបានតាំងស្មារតីដើម្បីស្ដាប់ពាក្យសម្ដីរបស់ម៉ែទេកូនខូចនឹងពាក្យទូន្មានរបស់ម៉ែកូនតែងតែគិតថាម៉ែនិយាយច្រើននិយាយសាមដាក់កូនតែធាតពិតពាក្យពេចរបស់ម៉ែគឺចង់ឲ្យកូនល្អចង់ឲ្យកូនដើរផ្លូវត្រូវតែកូនបែរជាប្រឆាំងនឹងម៉ែកូនដើរផ្លូវខុសប្រាសចាកពាក្យទូន្មានព្រានប្រដៅរបស់ម៉ែកូនទៅសែកគប់តែជាមួយនឹងមិត្តភក្តិមិនល្អពាលាវ៉ាសែដែលបង្ករឿងឈប់ឈរកូនធ្វើឲ្យបាត់បង់សន្តិភាពក្នុងសង្គមដែលជាហេតុធ្វើឲ្យម៉ែខ្មាស់អ្នកចិត្តខាងធ្វើឲ្យខូចគេឈ្មោះកិត្តិយសវង្សត្រកូលលទ្ធផលដែលកូនទទួលបានមកវិញគឺធ្វើឲ្យមនុស្សល្អល្អនៅក្នុងសង្គមគេស្អប់ពើមមិនចង់រកអានមិនហ៊ាននៅក្បែរមិនតែប៉ុណ្ណោះគេថែមទាំងពូលទូសតះឌៀលដល់លោកឪពុកអ្នកម្ដាយទៀតផងថាមិនចេះទូមានព្រមបណ្ដៅកូនបណ្ដោយតាមទំនឹងចិត្តកូនធ្វើឲ្យកូនខូចអស់តែតាមការពិតពុកម៉ាតែងទៅទូមានព្រមបណ្ដៅកូនណាស់គឺកូនទេតាដែលជាមនុស្សចោលមកសៀតមិនស្ដាប់ពាក្យទូមានរបស់ឪពុកម្ដាយម៉ាតែងប្រាប់កូនអោបត់មាសស្ងួនកូនចាំពាក្យចាស់បើសែបគប់មិត្តត្រូវមើលឲ្យច្បាស់ព្រោះមិត្តច្រើនណាស់ដែលនាំកូនខុសកូនប្រុសមាសម្ដាយពាក្យពេចទាំងឡាយម្ដាយប្រាប់ដោយស្មោះកុំគប់មិត្តពាលនាំកូនធ្លាក់ជ្រោះ
មិត្តពីលទាំងនោះគ្រប់ថ្នាក់ណាស់ថ្លៃតែកូនមិនស្ដាប់ពាក្យពេចន៍ម្ដាយប្រាប់រេរាប់សេចក្ដីកូនធុញនឹងម៉ែមិនតាំងស្មារតីស្ដាប់ពាក្យម្ដាយថ្លៃរៀបរាប់ប្រាប់កូនកូនធ្វើឲ្យម៉ែរងទុក្ខអត់លហើយស្ទើរតែស្លាប់ខ្លួនរូបម៉ែខកចិត្តថ្បិតព្រោះតែកូនធ្វើបាបទូនទូនកូនសែបគប់ខុសគប់ពៀលពៀលនាំទៅរកខុសស្រីប្រុសជួយចាំកុំតាមចង់គប់ប្រាយប្រាយនាំទៅរកត្រង់សិលល្អភូរផងចង់ត្រឹមត្រូវសែបគប់បាបបំមិតបិទនាំខ្លួនឲ្យខុសទូនទូនគេអាស្រ័យកំណើតជាមនុស្សក្រពេកកៃកូនត្រូវស្ដាប់ឪទើបឈ្មោះល្អកំណាបុរាណកូនកំពុងសប្បាយតែម្ដាយកំពុងរងទុក្ខភ្លើងពណ៌រត្រីរស្មីចាំងចែងកូនឆ្លុះពងវែងក្រៃលែងគប់ងល់យកលុយអ្នកម្ដាយចាយវាយគ្មានសងសប្បាយមិនខ្វល់ដល់ម្ដាយអ្នករកតាមក្លឹបរត្រីប្រុសស្រីសប្បាយរំរែកក្អាកក្អាយតែម្ដាយវិយោគរាល់ពេលរាត្រីម្ដាយថ្លៃទុកសោមិនឃើញកូនងងយប់ជ្រៅទៅហើយពេលកូនសប្បាយម្ដាយទុករីងរេងទឹកភ្នែករាល់ថ្ងៃព្រោះថ្លៃត្រានត្រាយប្រឹងប្រែងធ្វើការគ្មានពេលណាសប្បាយកូនមាសម្ដាយអើយអាណិតម្ដាយផងដោយឈឹមបុនឆាទស្សនៈគូពិចារណាយុវជនពេលដែលនៅក្នុងផ្ទះត្រូវគោរពស្រឡាញ់មាតាបិតានៅក្រៅផ្ទះត្រូវគោរពចាស់ប្រធាចារ្យឬអ្នកដែលមានអាយុច្រើនជាងយើងខុងជីអ្នកប្រាជ្ញាម៉ែអើយកូនឈប់ញៀនថ្នាំហើយម៉ែអើយដោយសារតែការភ្លើតភ្លើនត្រីត្រអានិងវត្ថុសម្ភារៈដ៏ទំនើបទាន់សម័យនាបច្ចុប្បន្ននេះនិងដោយសារតែកូនស្រវឹងឆ្លុះពងវែងនិងវ័យក្មេងឈាមរាវដែលជីវ័យងាយស្រួលក្នុងការអូសទាញរបស់សង្គមខាងក្រៅជីវ័យដែលហក់លូតជ្រួលច្របល់តាមសម័យកាលវ័យដែលកំពុងចង់ចេះចង់ដឹងចង់ឃើញចង់ឮចង់ស្គាល់ចង់ភ្លក់រសជាតិប្លែកប្លែកនិងចង់ដកពិសោធន៍ប្រព្រឹត្តអនុវត្តខ្លួនឯងផ្ទាល់ជាមួយនឹងរបស់ទំនើបទាំងអស់នោះមានឋានៈញៀនជាដើមទើបធ្វើឲ្យកូនវង្វេងវង្វាន់ខ្វាន់ស្មារតីបាត់បង់សតិបញ្ញាខ្វះការពិចារណាវែងឆ្ងាយធ្លាក់ខ្លួនជាមនុស្សជក់អភិនញៀនឋានៈម៉ែប្រចាំកាយកូនតែងតែសំឡុតគំរាមគំហែងម៉ែដើម្បីយកប្រាក់មកទិញគ្រឿងញៀនកូនលក់របស់របរដែលម៉ែទិញឲ្យកូនអស់គ្មានសល់កូនចេះលួចឆក់ប្លន់កូនមិនចូលសាលាកូនឆ្លោះជាមួយគ្រូកូនវាយតប់ជាមួយសិស្សគ្នាឯងនៅក្នុងថ្នាក់កូនតែងតែជេរប្រមាថមើលងាយម៉ែដោយពាក្យសម្ដីអាក្រក់ផ្សេងផ្សេងព្រោះតែជាឋានៈឈួតរុករៀនទន្ទ្រានចូលពេញនៅក្នុងភូក្បាំងរបស់កូនធ្វើឲ្យកូនคลายខ្លួនជាមនុស្សមិនស្គាល់អាក្រក់មិនស្គាល់បាបបុណ្យគុណទោសមិនស្គាល់ម្ដាយឪពុកមិនស្គាល់បងប្អូនទាំងឡាយឡើយកូនគិតតែសប្បាយរីករាយជាមួយនឹងឋានៈពឹសប្រៀបដូចជាសត្វមមាញដែលមិនស្គាល់ភ្លើងហើទៅប្រឡែងលេងសើចសប្បាយជាមួយនឹងភ្លើងធ្វើខ្លួនឯងដល់នៅសេចក្តីវិនាសអន្តរាយជួបគ្រោះថ្នាក់ដល់ជីវិតម៉ែតែងប្រាប់កូនជារឿយៗថាឈប់ទៅឈប់ទៅប្រុសពៅមាសម្ដាយឈប់ដើរសប្បាយបង្កជំនួសឈប់កាប់ឈប់ចាក់ឈប់វាយឈប់ឆ្លោះឈប់ដើរជ្រុលហួសខុសច្បាប់សីលធម៌ឈប់សែបគ្រឿងញៀនអភិនកច្ឆាឈប់ជក់យាម៉ាកាយាមិនល្អ
ឈប់ឲ្យសង្គមមានភាពវឹកវរឈប់ដើរបង្ករោគរើទាស់តែឈប់ធ្វើឲ្យម៉ែស្រក់ទឹកនេត្រាឈប់ផឹកសូរាស្មារតីវង្វេងឈប់ធ្វើឲ្យម៉ែសោយសោកសង្រេងឈប់ប្រឡែងលេងនឹងភ្លើងមរណៈឈប់ពីពេលនេះទៅណាបុតថ្លៃឈប់ធ្វើអ្វីអ្វីដែលមានគ្រោះថ្នាក់ឈប់ឲ្យអ្នកម្ដាយយំយែកអ៊ុលអាក់ឈប់មានទោសៈដាក់ម៉ែទៀតតែឈប់ធ្វើរឹកពីជាក្មេងទំនើបឈប់បង្ករឿងឲ្យដល់ម៉ែឪឈប់ដើរលេងយប់ទៅណាប្រុសទៅឈប់ពីអីឡើយទាន់ខ្លួននៅក្មេងតែកូនមិនដែលយកត្រចៀកស្ដាប់ពាក្យពេចន៍របស់ម៉ែឡើយហើយក៏មិនដែលយកពាក្យទូន្មានរបស់ម៉ែមកដាក់ក្នុងបេះដូងរបស់កូនដែរកូនធ្វើឲ្យម៉ែឈឺចុកចាប់ពើតផ្សាឆ្អល់ស្ទើរតែបែកដើមទ្រូងស្លាប់ម្ដងម្ដងព្រោះម៉ែពិបាកដែលឃើញកូនស្ថិតក្នុងសភាពបែបនេះកូនមិនដែលគិតពីដួងចិត្តរបស់ម៉ែឡើយកូនគិតតែពីខ្លួនឯងសប្បាយរីករាយតែខ្លួនឯងមិនដែលខ្វាយខ្វល់ដល់ជីវិតម៉ែម្ដងណាឡើយកូនធ្វើឲ្យម៉ែយំដោយសារកូនស្ទើរតែរាល់ថ្ងៃកែវភ្នែកទាំងគូរបស់ម៉ែតែងដក់ជាប់ដូចដំណក់ទឹកភ្នែកហូរជ្រែកតាមផែនថ្ពាល់សម្គាល់ថាម៉ែពិតជាឈឺចាប់ខ្លាំងណាស់ដោយសារស្នាដៃរបស់កូនប្រុសដ៏អាក្រក់ម្នាក់នេះតែឥឡូវម៉ែអើយកូនឈប់ឲ្យម៉ែកូនលែងត្រូវការវាទៀតហើយកូននឹងខំផ្ដាច់ឈប់សែបគ្រឿងញៀននិងប្រឹងកែខ្លួនឲ្យល្អកសាងជីវិតថ្មីគឺកូនធ្វើដើម្បីម៉ែនិងដើម្បីអនាគតរបស់កូនកូនឈប់ធ្វើឲ្យម៉ែពិបាកចិត្តស្រក់ទឹកនេត្រាទៀតហើយកូននឹងធ្វើឲ្យម៉ែសប្បាយចិត្តចាប់ពីពេលនេះតទៅកូនឈប់ហើយម៉ែកូននឹងកែប្រែឈប់ក្បែរគ្រឿងញៀនកូនឈប់ហើយម៉ែរងទុក្ខរុករៀនឈប់សែបគ្រឿងញៀនបំពេញចិត្តម៉ែម៉ែអើយគ្រឿងញៀនថ្នាំឈូតអភិនគ្មានសុខស្រួលទេសុខតែមួយផ្លែតរួចទុក្ខកើតវេកូននឹងកែប្រែលែងក្បែរទៀតហើយពីមុនកូនខុសមិនស្ដាប់ម៉ែសោះតែងធ្វើតោះតាយម៉ែប្រាប់ម៉ែថាមិនខ្ចីខ្វល់ឡើយពេលនេះម៉ែអើយកូនខុសធ្ងន់ណាស់ព្រោះតែគ្រឿងញៀនទៅបានកូនហ៊ានធ្វើអ្វីប្រនេះប្រដាស់មិនចូលសាលាហឺហាក្រៅផ្ទះធ្វើបាបចិត្តព្រះទុកឥតដែលហើយម៉ែអើយអ្នកម៉ែតែងតែយំយែកម៉ែរងទឹកភ្នែកគ្មានពេលណាសប្បាយទ្រង់ម៉ែព្រះស្រាំកម្មជាប់ជាខ្លាញ់ព្រោះបុតត្រានត្រាយឲ្យម៉ែកើតទុក្ខកូនឈប់ឲ្យម៉ែឈប់ក្បែរគ្រឿងញៀនយ៉ាម៉ាអភិនបៀតបៀតក្តីសុខកូននឹងកែប្រែដើម្បីម៉ែពុកថ្ងៃនេះទៅមុខគ្មានតែគ្រឿងញៀនចោលប្លន់ទៅសល់ផ្ទះអស់ប្រាក់មាសមិនជាអ្វីឆេះផ្ទះនៅសល់ដីអត់បាយឆៃដីលក់បានចាញ់លបែងនៅជីវិតបើចេះគិតវិលវិញទៅការញៀនឆ្នាំប្រចាំប្រាណកែលែងបានស្លាប់ទាំងរស់បុត្រសវុម៉ែឪនឹកកូនកូនទៅញៀនឆ្នាំម៉ាម៉ែសម្រាលកូនឪអខ្លាំងចិត្តតាំងសច្ចាចិញ្ចឹមកូនឪនៅយ៉ាងណាបិទមាត់សូនពេលនឹកដល់កូនចិត្តត្រាច់តែនឹកដល់កូនខ្លាំងឪខំប្រឹងសម្លឹងកិច្ចការចិត្តជាប់នៅកូនអើយថ្ងៃនេះឪទឹកជ្រៅព្រោះលីកូនពៅទៅញៀនឆ្នាំម៉ាដំណឹងនេះកាយក្រៃអាក្រក់ដូចមកចុកឆក់ផ្ដាច់សង្ខារកូនមានឪពុកសូមេត្តាករុណាម៉ែឪត្រង់នេះផងដល់បុត្រសវងទស្សនៈគួរពិចារណាពាក្យចាស់ពោលថាចោលលួចប្លន់ទ្រព្យសម្បត្តិមិនស្មើនឹងភ្លើងឆេះផ្ទះ
លើងឆេះផ្ទះមិនស្មើនឹងចាញ់លបែងភ្នាល់ចាញ់លបែងភ្នាល់មិនស្មើនឹងជាប់គ្រឿងញៀនបុរាណភាសាមហាពលីកម្មរបស់ម៉ែចំពោះកូនម៉ែហ៊ានលះផងហ៊ានពលីនអ្វីៗគ្រប់បែបយ៉ាងដើម្បីចិញ្ចឹមបីបាច់ថែរក្សាកូនម៉ែលះបង់ការសប្បាយរីករាយបើម៉ែធ្លាប់មានកាលដែលម៉ែមិនទាន់មានកូនម៉ែលះបង់នៅពេលវេលាជាច្រើនក្នុងការនៅណែបនិតថ្នាក់ថ្នមកូនម៉ែខ្សត់ខ្សោយកំពុងសុខភាពមិនល្អក៏ប្រុសតែកូនជួនកាលយប់អត្រាសែនស្ងាត់កូនភ្ញាក់ពីដំណេកស្រែកយំហៅរកម៉ែទៀបហៅដោះម៉ែដែលកំពុងតែដេកលង់លក់ស្រួលនៅក្នុងដំណេកតែពេលដែលឮសំឡេងកូនយំស្រែករកម៉ែស្ទុះទាំងមមីមមើស្ទុះទាំងងុយងក់ងក់ដាច់ដំណេកដែលកំពុងតែដេកលក់ស្រួលមកស្រវាអបកូនលើកបើកដោះទាំងកណ្ដាលរាត្រីស្ងាត់ម៉ែពលីគ្រប់បែបយ៉ាងកុំថាឡើយត្រឹងកម្លាំងកាយនិងកម្លាំងចិត្តសូម្បីតែជីវិតរបស់ម៉ែផ្ទាល់ឲ្យតែកូនរបស់ម៉ែបានរស់សុខស្រួលក៏ម៉ែហ៊ានពលីចំពោះកូនដែរម៉ែអត់ងងុយមិនសូវបានសម្រានម៉ែអស់កម្លាំងមិនសូវបានបរិភោគអាហារគ្រប់គ្រាន់សុខភាពម៉ែមិនសូវល្អបណ្ដាលឲ្យម៉ែទៅជាឈឺមិនស្រួលខ្លួនតែទោះបីជាម៉ែឈឺយ៉ាងណាក៏ម៉ែមិនដែលគិតខ្លួនឯងឡើយម៉ែគិតតែទៅតែម្យ៉ាងគត់គឺម៉ែគិតដល់កូនម៉ែភ័យម៉ែព្រួយខ្លាចកូនរបស់ម៉ែឈឺខ្លាចកូនមិនស្រួលខ្លួនពេលឮថាកូនឈឺទឹកមុខរបស់ម៉ែស្លេកស្លាំងអស់ព្រោះការព្រួយបារម្ភពីកូនម៉ែរត់រកថ្នាំឲ្យកូនលេបរកពេទ្យមកឲ្យព្យាបាលកូនម៉ែញ័រអស់ដៃជើងនៅពេលដែលឃើញកូនយំព្រោះឈឺម៉ែបំបងអាលកូនលួងលោមកូនទាំងដែលក្នុងបេះដូងរបស់ម៉ែឈឺជាងកូនទៅទៀតបើសិនជាម៉ែអាចជួយជំនួសកូនបានម៉ែប្រកាសជាព្រមជួយជំនួសកូនមិនខានម៉ែនឹងមិនអោយកូនរបស់ម៉ែឈឺឡើយអោម៉ែអើយគ្មានបុគ្គលណាម្នាក់ដែលហ៊ានពលីជីវិតចំពោះកូនអោយដូចជាម៉ែឡើយម៉ែហ៊ានពលីដល់ជីវិតខ្លួនម៉ែអត់គិតសោះឡើយណាម៉ែគិតតែកូនស្ងួនជីវ៉ាអោយតែកណ្ឋាបានក្តីសុខម៉ែខំប្រឹងធ្វើសັບកិច្ចការគ្មានទេពាក្យថាស្រួលស្រណោះម៉ែប្រឹងពុះពៀររាល់ក្តីទុកឲ្យកូនបានសុខរស់សប្បាយម៉ែស៊ូលំបាកដោយខ្លួនឯងខិតខំប្រឹងប្រែងអត់នឿយណាយទោះម៉ែត្រូវសូនក៏មិនស្ដាយម៉ែបួយជាកាយដើម្បីកូនជីវិតម៉ែមួយមិនប្រួយឡើយតែខ្វល់អត់សบายព្រោះបុតស្ងួនម៉ែគិតគ្រប់យ៉ាងគឺគិតកូនម៉ែស៊ូស្លាប់ខ្លួនឲ្យកូនរស់គុណរបស់អ្នកម្ដាយគូអណោចអណិតខ្លោចក្នុងចិន្តាទើបដឹងថាអ្នកមានគុណម្ចាស់ជីវិតគឺអ្នកម្ដាយគុណសានធ្ងន់ពុនពេកពិតបដោជីវិតចិញ្ចឹមកូនឲ្យបានរស់គាត់ស៊ូលះបង់កម្លាំងកាយយ៉ាចិត្តឥតបាគិតថាលំបាកអ្វីទាំងអស់ដើម្បីកូនអ្វីក៏ធ្វើឥតនឿយសោះឲ្យកូនរស់ទឹកចិត្តម៉ែសប្បាយក្រៃទោះកូនខូចឥតប្រយោជន៍ម៉ែប្រដាំឲ្យកូនត្រូវប្រព្រឹត្តល្អប្រឹងលោកលីនេះឲ្យជាទឹកចិត្តម៉ែល្អប្រពៃកូនប្រុសស្រីចូលចងចាំទុកឲ្យជាគាត់ពោផ្ទៃធ្ងន់ពេកក្រៃព្រោះតែយើងហើមដៃជើងតមអាហារដើម្បីអ្នកកាលអត់កូនគាត់សែនខ្មាស់ណាស់វលៈពេលមានអ្នកគាត់អត់លះអ្វីទាំងអស់
Ông mẹ ơi, con đừng hơi nơi bà con. Ngôn xe ngôn rô ở bây bà mình bàn sóc. Con xùm tố hô rô lòng hô. Đà con khô, bà bà chì cô lơ nẹ mẹ. Đòi chấm bình chà. Số phía sát mẹ ơi. Mẹ lùm ba, bốc nơi hót. Mẹ cọc sót, bốc ọt khá liền. Tại con miên dịch đầy sóc. Bốc bốc mẹ, bốc lùm ba, bốc nơi hót. Prom krok sat, prom ot klien, nam bai pdo yo sik dai sok krup yang mok pokol oi kon. Cham bun cha. Preh kun robo mai, chi chumru manorum tronom kon. Preh mai yo knong bang kum dai thangai, yo trung thlam thalai thua ti chumru. Kun mai chi manlup oi kon ban chiro, knong mai pong po kon sok manorum. Robot sâm khăn cứ luôn bàn mai. Tại mai bông ba dội chơi trần nông. Mai khai chụp liền tranh khai côn dung. Côn rút bàn thông. Mai lìa chạc côn. Đòi lục rù bút sâu vùng. Tiếc sân nạn cu bị cha rà nà. Mết nà bây đà bếp đôi chuyện đám chư. Để tăng lời hà cầm đời thằng ngày. Tại tiếp đó là một lúc đó tới chết đó con từng ngày. Xong bây tiếp là từng ngày có tục xong ra con đây. Bà đặt bút thật đầy cả. Phêl con chư, con tay nạch đoàn mẹ. Mẹ ơi, phêl để con chụp cửa thân nạ. Rư ô bật sạp xem xem. Rư có phêl để con miên chùm ngư. Tớp con ưng thà. Mẹ chìa bật lúc xung khăn bần nà xâm rạp chụp bật con. Phêl con chư rù nghìa. Nhòa nhẹ đòi rù kì biết. Mẹ tay nơi nếp nếp chất con rồ hốt. Mẹ thân nạ thân nòm con. Mẹ đần đọc hối ôi côn. Mẹ ọ đọc hiếp cọ cái đá đọc côn. Mẹ nơi cũng đọc côn. Ót ở ngôi rõ bất rõ là nghĩ. Pêl côn chư thương nguồn. Côn thương ngô. Mẹ stốt tiêm mà đi bộ mơ côn. Mẹ cụ trở bạch ôi côn. Mẹ sợ tức bên này. Dô mà nát côn. Mẹ tài xu côn thả. Ta có nông khuôn côn chư dần nàng tay côn mặt đài. Con ai trông bàn tê. Con cũng cơ đây ở xóa na. Con trao răng băng lăng là con. Con cũng tuân chơi đây ở xóa. Con trao tay mình cơ đây. Mẹ nâng nơi cơ ba con rồi hồn. Ngoạt mẹ này dậy. Tại tức này rồi bỏ mẹ. Sở thật lẹp vào lời cơ luôn con. Nóng trùng mẹ nhỏ rừng thuật sở lọt ở xóa ra đây. Đôi cơ đây bờ rõ bị cồn. Mẹ không bằng tài. Sva sva nhu rộn thân làm một phía bằng con. Mai dụ con tự bệnh. Tôi bày mai cái miền bạc. Còn mai dụ chơi bói kê dụ một mươi con. Ở chia sạc sạc bói đài. Mai ơi. Cả con nơi chỉ thô mạng đà. Mình toàn thể lạc luôn chứ. Con ta nhớ định đi dẹp mai phá lệch mai. Con một bàn nước đo mai. Con một đăng thả. Mai miền cà phai bụi bỏ rộng châm phục con. Cũng rất là tê. Đó bêl con chứ. Thế là luôn chứ. Nơi chứ ngài bị mẹ. Mình miên mai nói các bài. Mơ thai con. Tức con đang thả. Mẹ chỉ mình nói xâm khăn bần nà. Khăn nông chú vật đồng bỏ con. Con bất chí trở cả mẹ khăn lăng nà. Con nức đo mai. Con chọn ôi mẹ mà nơi nếp nít chất đất thân ạ thân nồm. Bây bom con. Chọn ôi mẹ một kênh các bài con. Bên con chứ. Con trong kênh ốc mẹ, đáy đó lục vốn đồng bó mẹ, tay tay ốc của sao con chuộp lòng trung. Đó hiếp cậu cái đáy đó con sàn bên cái đáy sống nè. Bên miền mẹ nấu cơ bài, mẹ chứ cụ bé đó chùm na để nơi thải. Nâng phía ba chùm ngực cô nội bàn chìa. Con nực đầy mẹ, đã tay tay thật thay toàn con. Con nực xa nam nhìn nhấm rộng bó mẹ, đã tay tay nhìn nhấm đặng con.
ដោយភាពស្រទន់ពេញដោយក្តីស្រឡាញ់និងអាណិតកូនកូននឹកសម្លេងរបស់ម៉ែដែលតែងច្រៀងបំពេលួងលោមកូនឲ្យកូនបានគេលួងលក់នៅក្នុងរង្វង់ដៃរបស់ម៉ែយ៉ាងមានសេចក្តីសុខកាលកូនមិនឈឺកូនធ្វើមិនលឺមិនដឹងគុណម៉ែដល់ពេលកូនឈឺរងទុក្ខអត់លះហើយទើបនឹកដល់ម៉ែឲ្យថែរក្សាកាលកូនមិនឈឺកូនធ្វើរឹកឌឺមិនស្ដាប់មេត្តាដល់ពេលកូនឈឺម្នាក់ឯងឯកាទើបកូនដឹងថាត្រូវការម៉ែណាស់កាលកូនមិនឈឺកូនគ្មានព្រួយព្រឹងនឹកដល់ម៉ែចាស់ដល់ពេលកូនឈឺទើបកូនដឹងច្បាស់ថាម៉ែជាព្រះអ្នកប្រោះប្រានកូនដៃម៉ែតែងថែកូនដៃម៉ែតែងតែនៅក្បែរកូនដៃម៉ែថែទូនកូនរាល់ថ្ងៃដៃម៉ែថ្នាក់ថ្នមលោមបំបីដៃម៉ែល្អក្រៃថ្លៃលឹកលុបដៃម៉ែអោបខ្លួនកូនជាប់ទ្រូងដៃម៉ែឃុំក្រងទាំងថ្ងៃយប់ដៃម៉ែមើលថែឥតមានឈប់ដៃម៉ែធ្វើគ្រប់សពកិច្ចការដៃម៉ែការពាររងាក្តៅដៃម៉ែក្បែរពើមិនទៅណាដៃម៉ែបីពោថ្លៃយុវ៉ាដៃម៉ែសេនាការពារកូនដោយឆឹមបុនឆាត្រីនៅលើគោបំរះរត់ទឹកជាចោតែងនឹករោគព្រៃស្មោះសាងសត្វក្នុងទ្វីបលោកនឹករោគសុខសាន្តមិនអាចប្រៀបបានចិត្តម៉ែដែលនឹកនៅពេលភ្លៀងធ្លាក់រុក្ខជាតិខៀវខ្ចីបាក់សាបាក់សីខ្ញៀវខ្ញាពេលព្រឹកថ្ងៃក្តៅសត្វរោជ្រកក្រោមសន្លឹកប្រៀបដូចកូននឹករោគម៉ែពេលឈឺដោយបុត្រសវងម៉ែគេម៉ែខ្ញុំចិត្តព្រួយបារម្ភដល់កូនគ្រប់គ្នាដល់កូនគ្រប់គ្នាកូនអត់កូនឃ្លានឈឺក្តៅរមៀខ្លួនមិនគិតទេឲ្យតែកូនសុខម៉ែគិតសពគ្រប់កូនរៀនកូនឈប់សប្បាយឬទុក្ខទោះកូនក្រាន់បាម៉ែនៅមិនសុខគិតក្រោយគិតមុខគិតជំនួសកូនម៉ែគិតសពគ្រប់កូនដើរថ្ងៃយប់ផ្ដាំមើលបងប្អូនទោះបីម៉ែឈឺចិត្តនៅឯកូនឈឺម៉ែបាត់សូនដឹងកូនបានសុខដោយអបាសកអុចណាសុភាសិតម៉ែអើយពេលកូនឈឺពុកម៉ែក៏ឈឺកូនកើតទុកពុកម៉ែក៏កើតទុកជាមួយនឹងកូនតែពេលខ្លះពុកម៉ែឈឺគឺឈឺតែម្នាក់ឯងពេលកើតទុកក៏កើតទុកតែម្នាក់ឯងដែរឆឹមបុនឆាទស្សនៈគូពិចារណាឪពុកម្ដាយមានតែពាក្យថាឲ្យឲ្យឲ្យជាមួយកូនប៉ុន្តែមានកូនមួយចំនួនខ្លះម៉ែឪឲ្យប៉ុណ្ណាក៏មិនចេះគ្រប់ធ្វើខ្លួនជាមនុស្សឃ្លានរហូតកូនបែបនេះគេហៅថាកូនប្រែមុតសវងកូនភ្លេចគ្រាមួយកូនអើយកូនធំពេញវ័យហើយដៃបានបើទឹកដោះរបស់ម៉ែនឹងបានអាហារបាយទឹកនំចំណីត្រីសាច់ដែលម៉ែខំប្រឹងប្រែងស្វែងរកយកមកចិញ្ចឹមកូនឲ្យបានធំដឹងក្តីរហូតមកដល់ឥឡូវនេះតែឲ្យកូនអើយកូនធំគឺធំហួសរហូតមើលមិនឃើញម៉ែធំទាំងរូបកាយធំទាំងចិត្តគំនិតធំទាំងរឹកពីមារយាទធំរហូតតទៅផ្លិចគ្រាមួយដែលម៉ែលំបាកវេទនាដោយសាររូបកូនគ្រាមួយនោះណាគឺគ្រាដែលកូនប្រសូតចិញ្ចាក់ផ្ទៃរបស់ម៉ែកូនធ្វើឲ្យម៉ែឈឺចុកចាប់សពសារពាង្គកាយម៉ែឈឺណាស់
cứ chư rổ hốt tôi thầm mẹ trông lên bàn. Mẹ không tục, mẹ không ọt mất. Tại tục mình chân nè, ọt mất mình bàn. Bố tê chư, cây lên chư. Đã mình ai đừng bỏ rừng nè, rì bỏ bày ọt này. Khân ông tùm bỏ xịt thơi nè bàn lại. Mẹ sẽ dùng thuốc ngô cú ôi rừng thốt xa lọt ọt xa mà ở đây. Chôn cả mẹ sẵn lọc bắt mọt xôn chân. Đầy cả trốn đường ca chư. Chọc chắp nốt mặt bàn cầu miền. Mẹ ơi, mình cua nà con lệch kìa môi nô lai. Bộ kìa nô, mẹ ai bắt bóng chư vất đầy xa con cơ thả bàn. Mẹ không bằng chứ lòng cắt nà ốp bật sát đà thông. Nóm con ở trên phút bị cửa thật nạn này. Chú vật mẹ kìa nô, cứ nơi chất mọt này mà chú rí tàu hời. Kìa nô, cứ chìa bê về liệt đời chọc dụ ách dụ chú vật rô bóng mẹ. Bộ mẹ nè mặt ai chả ra nát để xa lạp khăn ông bê đầy con cửa sổn. Hay xa lạp tư tiếng lên mặt tên bàn khơi ngục con, dàng nà cầu miền. Bộ tài con, mai bồm to mà hạ cổ bì ra. Bố tài cồn vơ ôi mai su trốn bằng ca chui chạp cổ bì ra. Bố tài cồn vơ ôi mai sợ tức này sợ dụng. Bố tài cồn vơ ôi mai sợ bắt bóng chư vứt chôn con nông mọt mà chú rì tàu hài. Đôi chứ này con mình cụp lịch kìa môi nô lai. Con cụ tì chăm con nông chất cót tục con nông mệt đô ôi bàn cổ bì ra. Kìa môi nô nà, kìa đêm miết đa, bà rửa sốt bột xung hồn. Mai chư chọc chắp, stơ tì xa lạc lùn, chùm lo ngụp cồn, ỏi bàn đòi trai. Kìa môi nô nà, con cực át ma, cu công lịch lai. Kìa mai rôm túc, bà bọt tràn trai. Con bà sợi ơi, công lai bóng lịch. Xâm điên đó rừng thuật rồi bỏ mà. Các bài bọt mà chùi. Xâm lên sẽ đại dụng rồi ngôn rừng thuật. Mai chứ bông phốt sẽ lọt ọc xa mà ra đây. Thằng ngày bọt bà sốt sẽ rụt chân chạm tê. Chứ khăn bây cây sẽ tự xài chữ vật. Xâm lên ngồi thủ ngô ở sông mẹ nà. Bà ràn mẹ bọc bà ra sẽ bác cua nất. Bục chô xâm lặng bà răng tâm cồng chất. Bục xanh ảnh nật thật bật khơi mai chư. Mai chư khăn nạ bòm rạc mạnh chốc. Bà răng nhò chung bà rộp thọp hào xa nư. Bà răng xa rai khăn khăn bà chàng ca chư. Con trạ nhò bà rử rừng tư xa xay. Mai xa rai bà rạp bục rộng tục khăn nạ. Lực đầy bọn bà xâm phép mê đầy. Sạch bọn tư vật đá nạ ta chư bà rây. Chùi ôi phật thầy nông thang ngày nè nà. Mai chư khlang bê đếch bắt mọt chân. Sơn lọc sạch đốt sạch đăng bà răng tăng khói bà xa. Phẹp mai sạch lệ sạch lặng sạch tư kèng ao ra. Chư bênh cà giả khu kà bồ rà nì. Đòi châm bồn trà. Bị tôi đòi thùm ngụm đòi cùng vòn. Khăn ông chất ớt cho lập lương chè ớt sai. Thả côn nụ tôi lụng bạc luôn ai. Đòi thùm xoá xoài chui ai mà nhòi. Dịch đầy sừng khẩm bàn trăm khỏi chất. Côn có nhóm thùm bất thùm ớt có trai. Thùm lục mà ở. Cọp bạc ở hai. Ô mà chặt lại ở thùm hụt bằng bà. Đòi quý sự thuần. Phật lịch ở vầy phật lịch ba. Tại sông có lời dàn. Công có bầy phật lịch mẹ ở. Thức ngày bà sốt cồn. Từ sôn chư vật mẹ. Mai sàn chọc xà ô ra đôi cơ đà. Thức ngày đà biên bà sốt chạp tây. Khá luôn bà ra mai chư. Sức bất ở chương đáy. Áo bọt bị xây. Cho ra nay đằng tề. Mai nhỏ chung bà rộp thọc bình đam trung. Sư kiêng bạch đôn hơi nà mẹ mê. Mai khá miên sinh khâm thả bà nà rụt tê. Áo bọt mẹ sinh này mai chư khăn nà. Mai thương ngủ à sô bôn bê.
ម៉ែស្រក់ទឹកភ្នែកស្រែកឬបំរះក្នុងចិត្តសែនព្រួយខ្លាចម៉ែប្រាប់ប្រាស់ព្រោះម៉ែមិនច្បាស់ភ័ក្រកូនយ៉ាងណាសន្លប់ទូនទូនខ្លួនប្រាណហើយឡើយម៉ែស្ទើរខ្សឹងខ្សៃចោលទ្វីបលោកាម៉ែប្រឹងអត់ធ្មត់ទាំងស្លុតចិន្តាព្រោះម៉ែប្រាថ្នាចង់ឃើញមកកូនដល់ឈឹមបញ្ឆាសុភាសិតម៉ែអើយថ្ងៃដែលយើងជាកូនប្រសូតចិញ្ចាក់ផ្ទៃរបស់ម៉ែគឺជាថ្ងៃដែលជីវិតរបស់ម៉ែស្ទើរតែរលត់ផុតពីលោកាជាថ្ងៃដែលយើងជាកូនត្រូវចងចាំទុកក្នុងចិត្តដែរឲ្យបានគ្រប់គ្នាឈឹមបញ្ឆារស់ក្បែរទ្រុងម៉ែសែនកក់ក្ដៅម៉ែតែងលឹកនៅគៀកកាយទ្រុងម៉ែជាភួយនិងជាខ្នើយកូនកាយលះហើយទុកសុខមួយគ្រាឈឹមបញ្ឆាទស្សនៈគួរពិចារណាកូនប្រុសស្រីណាដែលមិនភ្លេចគ្រាដែលម្ដាយរងទុក្ខវេទនាក្នុងការពោពតីនិងគ្រាដែលខ្លួនប្រសូតចិញ្ចាក់ទីរបស់ម្ដាយកូនប្រុសស្រីនោះរមែងមានសេចក្តីចម្រើនគ្រប់ពេលឈឹមបញ្ឆាយប់មួយនោះណាយប់យន្តត្រជាក់មេឃងងឹតឈឹងពពកខ្មៅអ៊ូអាប់រសាំងបាត់បិទចិត្តដួងប្រច័ណ្ឌមិនឲ្យបញ្ចេញពន្លឺរស្មីបានមេឃងងឹតគឺជាហេតុដែលភ្លៀងបំរុងនឹងបង្អោធ្លាក់ចុះមកស្រោចស្រពលើផែនប្រតិពីនេះមួយសន្ទុះក្រោយមកភ្លៀងមួយមេក៏ធ្លាក់ចុះមកមែនបណ្ដាឲ្យផ្ទះខ្ទមជូរីមួយដែលមានជញ្ជាំងពុកផុយដោយអន្លើអន្លើដំបូលបាំងស្លឹកធ្លុះធ្លាយស្ទើរតែគ្មានចន្លោះមានកាយជ្រែកទុកនឹងទឹកភ្លៀងដែលសាចមកលើដែលសាសេចក្ដីលំបាកយ៉ាងក្រៃលែងផ្ទះតូចចង្អៀតនេះហើយដែលកូនរស់នៅយ៉ាងសុខសាន្តជាមួយនឹងម៉ែព្រោះម៉ែបានដើរវៃវៃគ្រប់បែបយ៉ាងដែលកូនត្រូវការអ្វីត្បិតតែម៉ែមិនមានទ្រព្យសម្បត្តិវត្ថុសម្ភារៈល្អល្អខាងក្រៅឲ្យកូនក៏ពិតមែនប៉ុន្តែម៉ែមាននៅឌួងហឫទ័យល្អទឹកចិត្តស្មោះសរមាននៅសេចក្តីស្រឡាញ់ប្រគល់ឲ្យកូនម៉ែផ្ដល់ភាពកក់ក្ដៅឲ្យកូនម៉ែស៊ូលះបង់សេចក្តីសុខខ្លួនឯងដើម្បីកូនម៉ែស៊ូលំបាកម៉ែស៊ូបង្ហូរនៅញើសឈាមបៀមនៅសេចក្តីទុកតែម្នាក់ឯងក៏មិនព្រមឲ្យកូនរបស់ម៉ែលំបាកឡើយអ្នកម្ដាយកូនអើយកូនពិតជាចង់ចាំមិនភ្លេចឡើយនៅយុគមួយនោះគឺយុគដែលដែលភ្លៀងសាយសាមជួក្ដាធ្វើឲ្យពុកម៉ែនិងកូនគ្មានកន្លែងដេកតែម៉ែស៊ូអង្គុយបីកូនឲ្យកូនគេងលក់យ៉ាងស្កប់ស្កល់នៅក្នុងរង្វង់ដៃទាំងទ្វេរបស់ម៉ែយុគនោះថ្មីត្បិតកូននោះតូចតែកូនដឹងថាទឹកភ្នែករបស់ម៉ែកំពុងតែស្រក់ចុះតក់តក់មកលើខ្លួនកូនព្រោះតែម៉ែមានសេចក្តីអាណិតកូនដែលម៉ែគ្មានទីលំនៅឲ្យកូនរស់នៅបានស្រួលដោយកូនគេដតីម៉ែអើយតែតាមការពិតកូនលំបាកតែរូបកាយខាងក្រៅប៉ុណ្ណោះតែក្នុងចិត្តរបស់កូនគឺសែនកក់ក្ដៅណាស់ហើយនឹងមានសេចក្តីសុខស្រួលយ៉ាងក្រៃលែងព្រោះកូនបានកើតក្នុងផ្ទៃនៃម៉ែចិត្តធัวម៉ែសួររាប់រងការពៀនៅឧបសគ្គគ្រប់បែបយ៉ាងចំពោះកូនទោះបីម៉ែក្រក៏ម៉ែខំប្រឹងធ្វើការងាររាប់រយចំពោះដើម្បីចិញ្ចឹមជីវិតឲ្យកូនបានរស់ធំដឹងក្តីនៅក្នុងលោករហូតមកដល់សពថ្ងៃនេះគឺដោយសារការប្រឹងប្រែងរបស់ម៉ែយប់យន្តធ្លៀងធ្លាក់ត្រជាក់កាយាយប់មួយនោះណាមេដារំបីបីបំធ្នោមកូនកណ្ដាលរាត្រីទឹកភ្នែកបដៃថ្លៃស្រក់ជោភត្រាយប់យន្តភ្លៀងធំម៉ែយំអបកូនទ
ទឹកភ្នែកផ្ទូនផ្ទូនញាប់ញ័រចិន្តាខ្ទួមតូចប្រក់ស្បូវភ្លៀងសាយសើមក្តាទ្រុងសែនខ្លោចផ្សាទុក្ខាពុនពេកម៉ែយំប្រុសម៉ែអាណិតបុតថ្លៃក្នុងមួយរាត្រីម៉ែមិនបានដេកយប់ជ្រៅភ្លៀងធំងំដោយទឹកភ្នែកទុំស្បូវរហែកកូនដេករងាម៉ែយកទ្រុងម៉ែបាំងភ្លៀងឲ្យកូនម៉ែស៊ូយកខ្លួនរាប់រងការពារឲ្យកូនកោះក្តៅបាត់ភៀបរងាក្នុងខ្ទមជូរានាពេលភ្លៀងធ្លាក់ខ្ទមតូចមែនបិទទៅចិត្តកក់ក្តៅព្រោះម៉ែនិតនៅឲ្យកូនយល់ភ័ក្រម៉ែថែរក្សាការពារត្រជាក់យកចិត្តទុកដាក់ថ្នាក់ថ្នមបិទថ្លៃកូនមានសំណាងកើតចំម៉ែល្អទោះបីម៉ែក្រតែកូនសុខក្រៃព្រោះម៉ែជាព្រះចិត្តល្អប្រពៃបានកើតក្នុងផ្ទៃនៃម៉ែចិត្តធัวម៉ែស៊ូលំបាកសពគ្រប់ទាំងអស់ចិត្តម៉ែស្ម័គ្រស្មោះថ្លៃថ្លាបបោម៉ែមានព្រះគុណធ្ងន់ដោយក្តីល្អមានវិហារធัวដល់កូនគ្រប់គ្នាខ្លួនប្រាណម៉ែស្គមរញោមរញរៃឈឺជាម្ដេចក្តីដើម្បីបុតភ្ងាមិនថាថ្ងៃក្តៅត្រជាក់រងាម៉ែនៅពោះពៀមិនរៀថយឡើយព្រោះដើម្បីកូនស៊ូសូនសង្ខារថែធូនរក្សាបុតត្រាត្រានត្រាយកាយយ៉ាងរីងរៃគ្មានថ្ងៃលាហើយលាហើយកូនមាសម្ដាយអើយនេះហើយចិត្តម៉ែគ្មានបុគ្គលណាល្អជាងម៉ែព្រោះម៉ែថ្នាក់ថ្នមកូនជានិច្ចកូននៅចងចាំឥតមានភ្លេចពាក្យពេចន៍ដែលម៉ែណែនាំកូនឆឹមបញ្ឆាកូននឹកម៉ែណាស់ម៉ែក្រសម្បត្តិមិនស្ដំស្ដុកតែមានសម្បុកសែនមនោរងកូនរស់ខ្សែបខ្សានបានសុខដុមសប្បាយកោះកងជុំសុខសានម៉ែខ្សោយមិនចេះចំណេះខ្សោយតែច្បាស់ប្រកបពិសោធន៍មានអង្គុយដើរដេកម៉ែទូនមានឲ្យត្រូវលំអានបុរាណស្ដីម៉ែក្រគ្រឿងសាច់ធ្វើអាហារតែកូនចាំថាមហូបរាល់ថ្ងៃរសជាតិឈ្ងុយឈ្ងប់ឆ្ងាញ់ពេកក្រៃគ្មានអ្នកដតីឆ្នៃបានស្មើម៉ែគ្មានផ្ទះធំត្រឹមស្អាតតែពងផៅញាតអ៊ូតសរសើរចេះទុករៀបចំសំល្អមើលផ្ទះតូចប្រសើរស្មើវិមានម៉ែក្រម៉ែខ្សត់ទាំងសពគ្រប់តែត្រដាមរលុកយ៉ាងខ្លាហានបូជាគ្រប់សពឲ្យកូនបានជីវិតសុខសាន្តសុខសួស្តីម៉ែគ្មានលុយច្រើនធ្វើបុណ្យធំតែម៉ែសន្សំបុណ្យរាល់ថ្ងៃដាក់បាតព្រះសង្ឃជាប្រក្រតីសាងទាននិស័យមិនដែលខានកូននឹកម៉ែណាស់អត់ភ្លេចទេឆ្លាក់ចាយឈ្មោះម៉ែក្នុងសន្តានបុណ្យដែលកូនសាងទាំងប៉ុន្មានជួយឲ្យមានបានខ្សាន្តចាក់ទុកដោយហឹមឆាន់សុភាសិតម៉ែទោះបីជាម៉ែក្រទ្រព្យសម្បត្តិចិញ្ចឹមកូនក៏ពិតមែនតែម៉ែមិនដែលបោះបង់កូនចោលឡើយម៉ែខំប្រឹងចិញ្ចឹមកូនឲ្យរស់ដោយដៃរបស់ម៉ែរហូតកូនធំដឹងក្តីគ្រប់គ្នាទោះក្តៅរងាភ្លៀងផ្គរយ៉ាងណាក៏ម៉ែនៅតែធ្វើការងារគ្មានថ្ងៃសម្រាកឡើយឆាប់បុណ្យឆាទស្សនៈគួរពិចារណាមេត្តាបិតាគឺជាព្រះរហន្តនៅក្នុងផ្ទះរបស់កូនព្រោះទឹកចិត្តរបស់មេត្តាបិតាមានសភាពបរិសុទ្ធដល់កូនប្រុសស្រីប្រៀបបីដូចជាទឹកចិត្តរបស់ព្រះរហន្តដែលអស់កិលេសដូច្នោះឯងបុត្រសវងពាក្យម៉ែមួយម៉ាត់
Mẹ chia biết mỗi mắt để con tay hai chia bà chăm. Nó biết để con được khơi nập biết mẹ. Nè con tay nức đoàn hồi rộng bơ lọ. Mẹ thật lập thơ mở lời con. Mẹ đã tiền ở con trên này rồi thằng ngày. Mẹ rộng thật tu ca lộng mẹ cực giang chùm đô con. Mẹ rộng chăm bầm ra con trên này tăng bị con cạt ngọt. Mẹ bầm áo đọc con, thân nòm con, chân châm con chân nịch. Mẹ phải nhỏ cái lưu nộp biên con chư mặt đỏ mặt đỏ. Mẹ chưa cử bằng riêng con ở chết chút nôm, chết hộp chốc, chết xe liệt biếc. Bằng riêng con ở chết ổng quỷ, chết chô, chết đa, chết nơi dây xe đây. Hào ba mẹ, hào phục mẹ. Mẹ chưa cử bằng vật cử bằng tăng bị con cạt lo. Mẹ tên nhờ bỏ ôi con lên. Tình nông ôi côn nhằm. Mẹ chui rịp trong ôm bà con sắc xa ôi côn. Mẹ chia thôn nia kia bậc bà ôi côn cực bê lờ. Mẹ chia chùm nôi cả. Chui rịp trong ôi côn ban sắc xu cực dạ. Mẹ ôm rộng côn ôm biến ế kệ rì dạ mê rì dịt lộ. Mẹ ban tư miên côn cực dạ khăn nông kích ca bà chăm thang ngay. Mẹ chia dìm đá côn ôi cỡ rin rộn bật. Mẹ bạc con ở ngụt tức đọc ai lời con. Mẹ sạch sọ ơi con, tay khá luôn ơi con. Mẹ đặt nòm con ở chết, sụp hiệp đẹp sàng. Mẹ đã tuyên con cùng ôi này dưới ạc rõ. Mẹ rụm lực con cực giang, nâng cực bê về liên tầng ọ. Bị thảm mẹ, chỉ biết bốn mắt giang khá lây. Bàn tay miên ảnh tên này tui luôn tui lì. Nâng xâm khăn khá lăng nát xâm rạp rụp con. Chỉ biết đẹp bí rô rộn đòm. Sam chút chơi riêng chốt bình khăn ông cửa ảnh bày đông rồi bỏ con bỏ xa rây cực khăn nè. Bỏ mẹ, cứ chân nẹ miên, bệ con đã thông cây lên chung phố con. Mẹ cứ chân nẹ ôi nơi chư vật, ôi nơi xích đây sẽ lành, ôi trọc xâm pháp, ôi ban tờ tù ca sắc xa. Chỉ biết xét, ôi nộp hiệp cọc cả đau đòi con. Mẹ chân nẹ chân chầm bay bay thè rời xa con. Nâng chỉ nẹ nơi chết côn, chẳng chiêng, nẹ nà tưởng ổ. Tiếng biệt thăm mẹ, cứ chỉ biết đem bên đôi dương để dây bàn môn. Chiêng biệt đợt tay tiết, nâu khăn nông chịu vật. Biệt mẹ mồi mặt chỉ biết dàng khả lầy. Bên tay miền nay xâm khăn khả lăng ngay. Biệt mẹ chỉ biết đâm nàng ôi bà. Côn krap xâm bà mẹ khăn nông lô. Biệt mẹ chỉ biết nơi cả đời mẹ ta. Biết mẹ ở cha ất và bà dô. Biết mẹ cầm chặt cái đường đài xe mô cổ. Đài bị phục lộ tổ tù xe quả. Biết mẹ từng ổ bà đội nâng mẹ. Phân nông bà sụp mẹ cư chì mẹ phân nông. Thông cây lên thông. Trô trầy trăng thang. Tài cung nô tô chương mẹ có lý gian. Bố mẹ trô thàn bệnh vô mục buồn. Mẹ bất chứa thông nô khăn nông lô ca. Mẹ tuộc thật lăng kà là xâm bẹc mẹ khá luôn. Tốt sẽ đá chạc cập bọt. Cô rung thư bịp tiền buồn. Ôm nạch mò mồn. Tài nơi thật lại mẹ. Biện mẹ khăn nông lô miên tràn bệnh kray. Mẹ chương mẹ đáy mẹ sẽ rọc xa. Biện mẹ tầng ọ bà đôi nâng mẹ. Biết mẹ hồ hài cứ mẹ tầng ọ. Bố mẹ chỉ thông, mẹ nhạc bóng cát. Mẹ ơi cầm nát, mẹ ơi ơi bao đỏ. Mẹ bằng hạt cồn, mẹ miên chất xa mọc. Mẹ cứ chỉ có nơi chư vật cồn. Đòi bút sổ vùng. Biết mẹ miên nay xâm khăn khá lăng nát. Bởi chung quân krak krai chiến thô rần ní. Biết mẹ bí rốt cổ rộp lưu bó tập bí. Lọ đôi kỷ rì bênh đôi rộng khà. Bà rầy thông miền sạch chứa cường lùm ồ. Phẹ rầy dìa bò vò lùm ồ phẹt sạch đà. Thập lô lọ sá rọc cọp cổ sổ rầy dạ. Sạch khăn nông lộ cà lọ bó rộng miền mẹ. Bút sở vùng. Biết mẹ chứa bí côn trở tròn chặt. Biết mẹ mùi mặt chứa bí giang khá lây. Biết mẹ miền này xâm khăn khá lăng nè. Biết mẹ bị rút cú krap xâm phía. Biết mẹ bị bệ chân nạc bia khăn ông lộ. Biết mẹ con hào chơi riêng rồi thằng ngày.
ពាក្យម៉ែមានន័យថ្លៃក៏ពពកពាក្យម៉ែជាពាក្យមិនងាយនឹករកពាក្យម៉ែកូនជ្រោកជំរកសុខសានពាក្យម៉ែកូនហៅក៏ក្តៅពេកពិតពាក្យម៉ែតែស្ថិតក្នុងចិត្តគ្រប់ប្រាណពាក្យម៉ែជ្រួតជ្រាបពេញចិត្តសន្តានពាក្យម៉ែហៅបានគ្រប់ពេលវេលាពាក្យម៉ែកូនចាំគ្មានថ្ងៃត្រូវភ្លេចពាក្យម៉ែរំលឹកដោយព្រមវិហារពាក្យម៉ែដកជាប់ក្នុងចិត្តគ្រប់គ្នាពាក្យម៉ែគឺជាពាក្យត្រូវចងចាំនិពន្ធដោយឆឹមបញ្ឆាសុភាសិតម៉ែអើយតាមមាននរណាទៅដែលហ៊ានលះបង់ជីវិតដើម្បីកូនឲ្យដូចជាម៉ែឪមាននរណាទៅដែលល្អចំពោះកូនឲ្យដូចជាម៉ែឪមាននរណាទៅដែលព្រមធ្វើអ្វីគ្រប់យ៉ាងដើម្បីកូនឲ្យដូចជាម៉ែឪគឺរកមិនបានសោះឡើយនៅលើផែនដីនេះមានតែពុកម៉ែទេដែលហ៊ានធ្វើដើម្បីកូនគ្រប់យ៉ាងឆឹមបញ្ឆាទស្សនៈគួរពិចារណាកូនចូលធ្វើគ្រប់យ៉ាងដោយសុចរិតកាលបើមានសុចរិតចិត្តរមែងស្អាតតែបើមានអតិចរិតមិញចិត្តរមែងសៃងអគ្គបណ្ឌិតបុត្រសុវង្សកំណត់កូនគឺជាថ្ងៃដែលម៉ែរងទុក្ខថ្ងៃដែលកូនកើតគឺជាថ្ងៃដែលម៉ែស្ទើរតែនឹងអស់ជីវិតទៅហើយថ្ងៃដែលម៉ែជួបនៅសេចក្តីទុក្ខដ៏ធំក្រៃលែងម៉ែឈឺចុកចាប់សពសារពាំងកាយព្រោះម៉ែខំប្រឹងបង្កើតកូនឲ្យបានឃើញពន្លឺថ្ងៃឲ្យកូនបានឆ្លងផុតពីគ្រោះថ្នាក់រហូតមានអ្នកម្ដាយខ្លះបានស្លាប់បាត់បង់ជីវិតក្នុងថ្ងៃដែលកើតនឹងក៏មានតែពិតជាផ្លែចម្លែកណាស់នៅពេលដែលឃើញកូនទាំងឡាយបែរជានាំគ្នាប្រារព្ធធ្វើពិធីខូបកំណត់របស់ខ្លួនដោយការជួបជុំមិត្តភក្តិជប់លៀងកាត់នំក្លែមសាច់ផឹកស្រារួមច្រៀងស្រែកលោឡាសប្បាយរីករាយទៅវិញដោយមិនបានចាប់អារម្មណ៍អ្នកម្ដាយដែលខំបង្កើតខ្លួនមកនោះឡើយតាមការពិតថ្ងៃខូបកំណត់របស់កូនគូតែកូនទាំងឡាយនាំគ្នាធ្វើពិធីនឹករលឹកដល់គុណរបស់ម៉ែទើបត្រឹមត្រូវមិនគួរណាកូនយកថ្ងៃនៃសេចក្តីទុក្ខដ៏ធំធេងស្ទើរតែបាត់បង់ជីវិតរបស់ម៉ែមកធ្វើជាថ្ងៃសប្បាយរីករាយស៊ីនំផឹកស្រាសម្រាប់ខ្លួនឯងសោះម៉ែអើយកូននេះជាមនុស្សល្ងង់ខ្លៅជាមនុស្សគិតអគតិទៅលើម៉ែនឹងជាមនុស្សប្រព្រឹត្តអយុត្តិធម៌ណាស់សម្រាប់ម៉ែដែលកូនទាំងឡាយនាំគ្នាគិតតែចិត្តខ្លួនឯងធ្វើយ៉ាងណាឲ្យតែខ្លួនឯងសប្បាយរីករាយមិនបានគិតដល់ដួងចិត្តរបស់ម៉ែនិងមិនបានគិតដល់ថ្ងៃដែលម៉ែរួមទុក្ខព្រោះតែកូនកើតឡើយថ្ងៃដែលកូនកើតម៉ែឈឺណាស់ឈឺក្រៃឈឺក្រាស់ហួសពណ៌នីថ្ងៃម៉ែរងទុក្ខសោកក្រំក្រៀមចិត្តមច្ចុវាឆក់ជីវិតថ្ងៃកំណត់កូនថ្ងៃនឹកម៉ែតែពួកកូនបែរជាភ្លេចគិតយកថ្ងៃខ្លួនកើតជួបជុំមិត្តកាត់នំជុំចិត្តពិតឥតប្រែថ្ងៃខូបកំណត់កូនមកដល់កូនកូនខ្វាយខ្វល់រវល់តែរំច្រៀងស៊ីផឹកយ៉ាងហួសហេតុមានគិតដល់ម៉ែសោះឡើយណាខូបកំណត់កូនស្ងួនចរណៃណាត់មិត្តប្រស្រីឆៃអាហារជប់លៀងសាច់ខ្លែមនិងសុរាបែភ្លេចមេត្តាគ្មាននឹកនីល្អអ្វីល្អម្លេះល្អគុណវិសេសល្អចេះលោកលីល្អទាំងគំនិតល្អគិតប្រប្រីល្អទាំងសម្ដីល្អគ្មានអ្វីទោះល្អពិតរកគ្មានល្អស្រីរកលៀនល្អគ្មានដូចសោះល្អចេះបីបងល្អថ្នាក់ថ្នមស្មោះល្អគ្រប់ទាំងអស់ល្អពិតម្ដាយខ្ញុំ
กุยสุทนโจนึกดอตุกระบอกมาพอบัดเปียประบุนไม่ใส่ไม่ยมใส่ทงโงเปลกาดโกนสตื่นแต่ส่วนอยู่บิดใส่ต่อหายนาแม่จกจับแซนชื่อนะสับกายาเอาจีวาแม่เวทนียนนะโกนเอ๋ยแม่ปรังชลองนึกตินเลดอสันทมแม่คัดคอมสตื่นแต่มันดองกอตราตุมรวมดองชีวิตแม่สตื่นใส่หายมีมาได้เอ๋ยแม่รวมตุกจรานาเปยแม่ฉลองพอดแม่สบายนายก็ได้ตุกบ้านจุกมุกบดตรานตรายแหล่งสอใส่เคยมุกโกนบ้านใบบอกไม่ก็กระได้ตุกบัดตื่นนอนแต่สาวสกสบายการโกนการไม่เซนชื่ออัดแกนนี้เคยบดเงี่ยรอใส่ตุกปิดตรงมาได้นี่เฮาเจียตึกจัดแม่โดยบ่อได้ยายโจควาควายนึกดอกตกกระบอกแม่พองนิปนทอยช้ำบนชาสุพิสัตแม่เออคนทั่วคบกำนัดกระเทือติจ๊อแต่คอมพลีเตอร์สมเปียทไว้บังคุมพ่อคนแม่ได้บังการคุณพองแม่บังการโกนสตือโซนสังขารโกนกุมเมตตาปิจารณาพองช้ำบนชาเกษณะกูปิจารณาไงโกนกาคือเจตไงได้แม่ลมมาพลายกายเดียงคลังคลาทไงโกนกาคือเจตไงได้แม่จิตใจหนึ่งสลับเป็นแต่พลายแมนเต้นตรังได้โกนโกนหมดจัดพิธีกรรมสบายดีเลยสำหรับทไงกำนัดระบอกลุนตามการปัดทไงกำนัดกู้ใต้เจตไงหนึ่งมาอาเกะบันดึกบดสวงโกนกิดเนตเตยสำคัญเจียงแม่กิดปรสนาสำคัญเจียงครูสาแม่เอ๋ยปรุแต่โกนเพลิดเพลินชื่อมวยหนึ่งเรื่องราวสนาหาหุบปรมแอนประพฤติเข้าฉบับใส่ขบัดประไปในมันจือมันสนับเปียตูเมียนเปลี่ยนประดาระบอกแม่บันดาลคลุนออยงบงูฉลุบวงเวงลิ่งลุ่มนกขนงอันลงในสิกได้สนาหาจือเปียบแอมละแอมลุ่มลุ่มรบบอปรบเปลี่ยนบอกแปรทว่าไอโกนเมียนกลุ่มดึกคลายขวากาปิจารณาเวงชงายจ่อจอครูสารถตามปรบกลุ่มปูสนาขมเมียนกระดกกติยุกเกชมุกลุ่มอันจิสไรขมายเจ็บปีแซโกนสไรไม่เหมือนเนี่ยเนี่ยมันบ้านกระดกกติยุกครูสามันดังถาไม่ขมากี้อย่างนาละได้โกนสไรมันลูกกรองเปียตูเมียนรบบมาเอ๋ยเจ้าเจนปิบเตะรถตามประสนัยบอกบองมาเอ๋ยเจ้าโดยเบียนเมตตาปราประนัยดอลตึกเนตรารบบมาได้สระเหมาะสลายในไฮเรย์โกนสไรแต่ไม่คอมธนาธนอมและซาไทยนกบายกาปีแต่มาจะโกนทั่วอ้อยปุกใหม่ออกสังคมในยมเหมือนจันบานตรำใต้สำหรับตึกในได้ยุ่งกรอมขนมจัดแต่ปนนอโกนเอ๋ยสมกุลเบตาสระนออันนัดดอลเบ็ดดงระบบแม่พ่องมาโกนมาเตะพระดอลจูนโกนใส่ต่างหลายข้างกรอมนี่กรอนตาจีมาเตะจูรุมคลักคลักพระดอลจีอนุสะดอลโกนใส่ต่างหลายอ่อยเมียนสมารดใดดังคลุนก้มปริดเข้าชกงจมวยนังประไปในฉบับวัปปะถัวขมายนังก้มอ่อยเข้าจมวยนังปกไม้จรันเปโปรถาปัจจบันในก้นใสจรันนะได้ปกปริดตามอำนาจในตนหาดักนอนโดยเจี๋ยใสเจดเลงเข้าการเข้าเวลีใสเจผักสระผักบีเยใสเจจุกอภินยินทนำยามาสไรเจ๊ลิงไปสีสองสไรเจ๊ชลุเตะตอบคณิตอันดามปรสนัย
นึ่งเมียนสลายจีจานสินทักสินทอบเทียดนอกน้องสังคุมสมัยตุ่มเดิมในปีปัจจุบันนี้ได้ปกปิดเข้าหนึ่งว่าปัทโทดอกโพระพ้องระบกมาพลิกออกปไปไหนพลิกปุกพลิกมาพลิกเปลี่ยนตูเมียนปรินปัดได้แต่ไม่ทะเลาะปัดเอาแต่คนใส่เติมเมียนตูนิตีอย่างนักละดำใบไอซ้ำเจียกคนใส่ขมายตูนิตีเราบอกคนใส่ก็เมียนจระนะแต่เติมปปรินอนุบดเถื่อต่างคนใส่ขมายเติมเจ็บผมราไทยตัวอกปุกมัดได้คนใส่ขมายเติมแต่สนับเปลี่ยนตูเมียนปรินปัดได้เราบอกปุกมัดได้อย่างบานจระกนสไรขมายตรอจจะสกอจจะตุ้มนังจะกระรุบจะประเทศจ่าจะกระรุบตะโกเรียมจะบองกนสไรขมายตรอจจะไทยระสาวปะทัวขมายกนสไรขมายตรอสกอลอ่อกระสกอลบนบาปนังสกอลกุนตุกกนสไรขมายตรอจจะเปิดมนดาเตียนเมนเมตตาดอลซอบสัตต์ต่างไรกนสไรขมายเราแต่ศึกษาเรียนฉบับสไรบานเจดังคละกนสไรขมายเราแต่เมียนเปี่ยสมใดตุนลุนตายกุมตุนเจดีกนสไรขมายเราเมียนเมียรียืนละพ่อกุมเรื่องตุนตึงกุมเรื่องรุกกนสไรขมายเราทุกลุนอ้อยสุพีบเรียบแสรุมตุ่มนำเมียนจราตีเด็กกนสไรเราแต่ศึกษาดำใบเถื่อนหลวนไอซ้อมจีโกนใส่เข้ามาให้เกาะมันคว้าลายบรอจับจัดเมตรัยนั่งปัฒนารูปใส่เถื่อนที่ไม่จับกรุ๊ปไม่โดนระบบปุกเกมันจำไปแต่งหลวนแต่งกายชดชายคอยมุกคอยกรอยเติมกีปัฒนาจอมบานโดเตะเปียมวยกีแต่งในใจถาบรอตึงไรแต่งจอมบานสตรีเดมเบียนจะรัดรักปีหล่อเจ็ดตุกเจ็ดได้ยกมือทเวจีมาได้ระบบโกนนั่งทเวไม่พิจารณาระบบโปเกสตรายได้จอยจัดการสบายชัดชายเซ็กซี่เกย์จองบานมกรอนตายจีกาสบายมวยกันนะมวยเปลี่ยนปนนอตุกใบจียังมีสมควรหล่อใส่ซอโดยบันโดยเจกัดได้ปันตายบ้าจะรัดและกันนะระบบยังมันหล่อหายนางเอ้ยกมสังคมตัวตัวบางการสมอกปีบรอดต่างหลายแต่บัสันจะเยอะเจสไรเมียนนทัวเมตตาเจสลายบองปอนนังเมียนอาปิจายันนะกรุปจาตุมเจียบิเซบองพอดคือเมียนนกตันยุตาทัวกาดังคุณเมตนาเบดาเจกรุปกอดกรายตุมนกบมรองบมราตึกกระไดตึกตรเจมันขวางลายเนปัฒนาจองมารุปไรบางคนใส่ถึงหลายทุกบ้านโดยเฉพาะบ้านปูรีบรอบหมดนี่นกคนใส่หนึ่งบ้านเจียมุ้ยคนใส่ขมายปัดปัดปีเย็ดมัดจัดคางกีตังใส่หลังโจชัดใบวิเศษวิสาบุญพอดนกคือทุกอ้อยอพกมาได้สบายชัดได้สาเมียนคนใส่ละอจับตูเมียนคนใส่กะไวอัตมาโสมทลาทลายรีบรอบสำแดงปีโกนใส่ดัลเมียนรักเปียมันประเปยทเวข้อฉบับใส่กบดไม่เออเป็นวัยมันตอนทเวกรอนอาดาฮัดดาหาเปียเป็นพลายนัดจูบปรสนายใบชายชายผลิตเปียไม่เออตายโปรดปรับไม่เออสังคมทาโกนใส่กาลาเป็นใบมันซอยับดังขอกดังตรายมันบายประมันกลัวไหนยับผู้จัดเกิดบานโกนใส่มวยรุ่ยลุยชุ่มบัดบองกัดติยุปรุบักเซ็ตเอาใส่ยังเถื่อตามติดจัดประปริดขอกปิดปีฉบับขบวนบันแดดบันหน่อยลอยตามขจรเถื่อเอาหนิมลพลิกเกิดคลุนบักนายอ่อยปรอกข้อฉบับกระบุนขยมเคยตูนประตูนจราโหหาปรับแม่ปรับเออทาตัวเรียนโอ้เนียงเรียนเนื้อสูนสนาหรือเรียนเนื้อตามมอดตนเลยจีมวยปรสนาอย่างสนัดสนาประเกียประกัดจัดดัดนะ
ធ្វើអីអីខ្លះយ៉ាងស្រាប់ស្រាលគ្រាន់តែឃើញហើយចង់ឈឺក្បាលទុំមុនស្រគៀលឥតគិតសោះនៅចិត្តម៉ែឪដូចគ្រាន់បើដូចជាប្រសាមិនសូវខុសតែបើបានដើរឆ្ងាយវិញនោះគ្មានគិតឡើយសោះថាខ្លួនស្រីចាប់ដៃចាប់ជើងឥតខ្មាស់អៀនធ្វើឲ្យប្រុសព្រានវាបានដៃបបបិចបបោចឥតសំចៃខ្លួនឯងជាស្រីមិនគិតឡើយគួរណាស់តែគិតដល់ម៉ែឪដែលគាត់សោកសៅព្រួយឥតស្បាយដែលគិតដែលគិតស្រីត្រានត្រាយអោកូនស្រីអើយសូមមេត្តាសូមស្រីញ៉ាំងគិតដល់វប្បធម៌ខ្មែរដ៏បវរល្អថ្លៃថ្លាធ្លាប់តែល្បីឈ្មោះលើលោកាថាខ្មែរចរិយាសែនល្អណាស់ឥឡូវបែរជាខកចិត្តធំព្រោះតែស្រីមុំប្រែក្រឡាស់មានចិត្តក្រូតក្រៀតអត់ហ៊ានខ្មាស់មេរយាទបដូរផ្លាស់អស់គ្មានសល់ព្រោះតែអរិយធម៌សាសដតីជ្រាបពេញដួងចិត្តស្រីឥតខ្វល់វៈវ័នវីវុលាយច្របល់គ្មានគិតខ្វាយខ្វល់ដល់សះឯងយុវវ័យឥឡូវខុសពីមុនដែលធ្លាប់តែធ្ងន់ឥតចំបែងធ្ងន់នឹងវប្បធម៌ជាតិសាសន៍ឯងខិតខំប្រឹងប្រែងរក្សាថែឥឡូវហក់លូតតាមសម័យឲ្យខូចតម្លៃនៃស្រីខ្មែរលែងស្គាល់អស់ហើយពីឪម៉ែតែងតែប្រដៅយ៉ាងមុតស្ចាត់ស្លៀកពាក់ខើចខ្លីត្រាំគល់ផ្លូវប្រហែលពេលពើខ្វះក្រណាត់បញ្ចេញសាច់ខ្ចីចេញរន្ធចិត្តឃើញហើយរន្ធត់ស្លុតអារម្មណ៍ស្រីខ្លះមានរឹកដូចជាប្រុសហក់លូតផ្លងផ្លោះវាមិនសមឆ្លោះទោះតែងគ្នាចងគំនុំស្រីចេះវាយដំចេះទាត់ធាក់ស្រីដែលខុសកាខុសវេលាស្រីចេះលេងបៀល្បែងប្រជាស្រីមានជើងដៃលូចមាសប្រាក់ធ្វើចោលកាត់ចាក់ប្លន់យកទ្រព្យស្រីឆក់អភិនញៀនធនមាស្រីចេះផឹកស្រាគួរឲ្យស្អប់ស្រីដណ្ដើមប្រុសឆ្លុះទៀតតបស្រីខ្លះប្រសពខាងយាយយេស្រីមិនស្គាល់បងមិនស្គាល់ប្អូនមិនស្គាល់ជីដូនជីតាទេស្គាល់តែក្រែមសៅម៉ាក់យេតបតែងគ្មានទេចៅមួយថ្ងៃពីមុនសក់ស្រីធ្លាប់ខ្មៅល្អឥឡូវប្រែពណ៌ទៅពីបីមិនដឹងស្រីចង់លេខម៉ូតអីសក់ពណ៌ពីបីស្រីហើយឡាយស្រីខ្លះមិនស្គាល់ទាំងប្រសុំនិយាយចែចង់ពាក្យលែបខាយចាក់នេះចាក់នោះក្តៅចិត្តកាយអង្ខ្លះអន្តរាយឆ្ងាយពីភ្នោះកាច់រៀងញាក់មញ៉ក់រឹកឆ្មើងឆ្មៃនិយាយពេលស្តីបោកត្រគោះមាយាដកខ្ញីដាក់ប្រុសប្រុសគ្មានគិតស្រណោះដល់វប្បធម៌ដែលខ្ញុំថានេះដោយបុគ្គលមិនមែនថាដល់ស្រីគេល្អគេមានសន្តានចិត្តស្មោះសរមេរយាទបបសំជាស្រីខ្ញុំសូមអភ័យទូផងចុះបើខ្ញុំថាខុសសូមប្រណីសូមកុំគ្រឹតខ្នាញ់ខឹងខ្ញុំអីត្បិតខ្ញុំពលស្តីជួយស្នាឈ្មោះជួយចំអល់ប្រាប់បង្ហាញផ្លូវជួយកែតម្រូវកុំអោយខុសជួយឈឺឆ្អាលខ្មែរដែលធ្លាក់ចុះជួយដោយចិត្តស្មោះអស់ពីចិត្តនិពន្ធដោយឈឹមប៊ុនឆាអានដោយសៅចនាដួងចិត្តដិតណាមដោយស្នាមស្នេហារួមរិតអោរាឲ្យទ្រូងចំបែងច្របោកច្របល់ខ្វល់ខ្វាយក្រៃលែងវក់វីវងវែងនឹងល្បែងស្នេហាមានស្នេហ៍មានទុកពិតជាត្រឹមត្រូវបេះដូងដំបៅមូម៉ៅចនាកូនរត់ចោលម៉ែព្រោះតែស្នេហា
តាមប្រសង្សាស្នេហាបបប្រះដោយឈឹមបញ្ឆាម៉ែអើយកូនមានផ្ទៃពោះហើយមានកូនស្រីខ្លះគ្មានក្តីអាម៉ាស់គេឈ្មោះសៅម៉ងខ្លួនឯងជាស្រីប្រព្រឹត្តឆ្កាំងឆ្កួងមិនស្គាល់ប្អូនបងឆ្កួងនឹងចាស់ទុំធ្វើរឹកដូចប្រុសមិនដឹងឡើយសោះថាខ្លួនក្រមុំលើកដៃលើកជើងស្រីមិនរំទុំរឹកពៀមិនសមជានារីខ្មែរដើរលេងជប់ជ្រៅឬក៏ពៀលទៅទៅជួបប្រុសស្នេហ៍មិនស្ដាប់អវាទពាក្យពេចន៍ពុកម៉ែធ្វើស្រីឡងសេឲ្យម៉ែចុកចាប់ម៉ែប្រាប់ម៉ែថាប្រដៅជីវាម្ដេចស្រីមិនស្ដាប់ឬក៏កូនស្រីចង់ឲ្យម្ដាយស្លាប់រូបម្ដាយអភ័ព្វជាប់កម្មអីនោះកើតបានកូនស្រីខំត្រកង3ម៉ែសែនត្រេកអរសង្ឃឹមថាខ្លួនបានកូនស្រីល្អឥឡូវដល់កស្រីល្អអប្រៃតែងខ្លួនឆាតឆាយដើរលេងសប្បាយហ៊ឺហារាល់ថ្ងៃម្ដាយប្រាប់ម្ដាយថាខឹងនឹងម្ដាយក្រៃខ្លួនឯងជាស្រីមិនអៀនខ្មាស់សោះចុះចេញពីផ្ទះខឹងនឹងម្ដាយណាស់រត់ទៅតាមប្រុសឥតខ្មាស់ញាតិមិត្តអត់កិតស្រណោះងប់ងល់នឹងប្រុសចុះចោលគ្រួសារមួយឆ្នាំឆ្លងផុតឃើញលទ្ធផលពិតចិត្តប្រសាវាគេមិនស្ម័គ្រស្មោះនឹងស្រីឡើយណាបានប្រាណកាលណាបោះបង់ស្រីចោលលិចលង់ផងចិត្តធ្វើឲ្យជីវិតលំបាកតាលតោខកចិត្តខកប្រាណដោយគូអត់ក្រៅត្រូវប្រោះរត់ទាត់ចោលតាំងបងរកម៉ែឲ្យកូនសូមទោសកូនពិតជាខុសផ្ទៃពោះគ្រប់ខែអត់ទោសឲ្យកូនកូនឆ្កួងនឹងម៉ែផ្ទៃកូនគ្រប់ខែម៉ែអើយថែផងដោយឈឹមបុនឆាកូនមានឪពុកត្រូវជាមនុស្សដូចតទៅកូនស្រីអើយត្រូវជាមនុស្សមិនដឹងត្អឹងតែបារឹងត្រូវរឹងប៉ឹងប្រឹងសិក្សាកូនប្រុសអើត្រូវជាមនុស្សមានប្រាជ្ញាព្រះផ្ដាំថាកុំស្នេហាស្រាស្រីលបែងកូនស្រីអើត្រូវជាមនុស្សមិនជាប់លុយកុំស្នេហ៍លុយស្អុយគេឈ្មោះរស់ដូចផ្សែងកូនស្រីអើត្រូវជាមនុស្សចេះកោតក្រែងព្រះសម្ដែងឲ្យទំលាប់ជាប់សិលវិញកូនប្រុសអើត្រូវជាមនុស្សចេះស្មោះត្រង់កុំតាមចង់ក្រែងមិនសុខទុកមនុស្សម្នេញកូនប្រុសអើត្រូវជាមនុស្សតាមចេះវិញប្រឹងបំពេញធម៌សន្តោសប្រុសមេត្តាកូនស្រីអើត្រូវជាមនុស្សមិនប្រមាទកូនស្រីឆ្លាតចេះប្រមាលមើលកិច្ចការកូនស្រីអើត្រូវជាមនុស្សទុនចរិយាតែយ៉ាងណាសូមស្រីមុំកំទុនជ្រៃកូនប្រុសអើត្រូវជាមនុស្សចេះអត់ធន់ការស្រាលធន់កុំទំរុនទុនបណ្ដោយកូនប្រុសអើត្រូវជាមនុស្សមិនថយក្រោយកុំចាំឲ្យមនុស្សស្រីច្រានបានទៅមុខកូនស្រីអើត្រូវជាមនុស្សមិនលេះលោះពាក្យពីរោះមានរបៀបរៀបទំនុកកូនស្រីអើត្រូវជាមនុស្សរក្សាសុខបើខ្លាចទុកកុំជាមនុស្សទ្រុះសិលធម៌កូនស្រីអើត្រូវជាមនុស្សចេះស្គាល់ខ្លួនចិត្តមាំមួនមិនអំនួតអួតខ្ទាខ្ទូកូនប្រុសអើត្រូវជាមនុស្សមិនញាប់ញ័រជោគលោកធัวត្រូវពិចារណាថាមិនទៀងកូនស្រីអើត្រូវជាមនុស្សចេះដឹងគុណជាដើមទុននៃជីវិតពិតជាស្ដៀងកូនស្រីអើត្រូវជាមនុស្សមិនលំអៀងសំដីទៀងពិតប្រកបមាត់ក្រអូកូនប្រុសអើត្រូវជាមនុស្សចេះចាប់ផ្ដើមកុំច្បិចច្បាម
ត្រូវប្រឹងប្រែងក្រែងខ្វះហូបកូនប្រុសអើយត្រូវជាមនុស្សមិនចេះល្មោមតែបើទ្រូកត្រៀលដល់ខ្ជិលរឹងបញ្ញាកូនស្រីអើយត្រូវជាមនុស្សមិនច្រណែនរៀបបែបផែនជាមង្គលដល់គ្រួសារកូនស្រីអើយត្រូវជាមនុស្សមានមេត្តាមិនអ៊ីសាក្នុងជីវិតពិតជាស្ងប់កូនប្រុសអើយត្រូវជាមនុស្សដឹងប្រមាណក្នុងខ្លួនប្រាណរាល់យប់ថ្ងៃលៃឲ្យគាត់កូនប្រុសអើយត្រូវជាមនុស្សមិនអភ័ព្វមិនត្រូវជាប់គ្រឿងញៀនញាមកាមគុណ5កូនប្រុសស្រីកុំជាមនុស្សទ្រុះមិត្តភ័ក្តិកុំជំពាក់ទ្រពបំណុលបុលបញ្ចាំកុំរាប់រងធានាទ្រព្យជាប់គ្រោះកម្មឲ្យសូមផ្ដាំកម្មវេរាជាគ្រោះកាចកូនប្រុសស្រីកុំជាមនុស្សទ្រុះសីលាកុំគិតថាសិលនេះណាខ្លាកំណាចតាមពិតសិលជាទេវតាខ្លាអង្អាចមានអំណាចអាចប្រហារខ្លាកិលេសកូនប្រុសស្រីកុំជាមនុស្សទ្រុះមេត្តាស្រីនេះណាជាព្រះព្រំកុំប្រហេះតែប្រហឿនហ៊ានឃោរឃៅត្រូវភ្លើងឆេះជាតិអ្នកចេះត្រេះរិះដឹងប្រឹងបូជាកូនប្រុសស្រីកុំជាមនុស្សទ្រុះបៃតាត្រូវដឹងថាប្រុសនេះណាជាព្រមីបានសុខហើយក្នុងជំរំព្រំវិហារត្រូវមានមនីញាក់រលឹកនឹកតបគុណកូនប្រុសស្រីកុំជាមនុស្សទ្រុះព្រះពុទ្ធត្រូវលំអត់កាយវិចារប្រាថ្នាបន់មុនកូនមានទានសិលភាវនាជាដើមទុនផុតទីរុនចាអបាយឆ្ងាយពីទុកកូនប្រុសស្រីកុំជាមនុស្សទ្រុះព្រះធัวកុំជាប់ជួនៃកាមគុណសុនក្នុងគុកប្រងដើរតាមស្នាមព្រះបាទព្រះជន់ទុកកុំសម្រុកធ្វើដំណើរដាផ្លូវមាកូនប្រុសស្រីកុំជាមនុស្សទ្រុះព្រះសង្ឃត្រូវនឹងផ្ចង់អង្គសាវកព្រះភពវីទ្រង់សាសនាព្រះចិនស្រីល្បីខ្ទោខ្ទាក្រមធម្មាជាបិដកវិសុអនិពន្ធដោយអគ្គបណ្ឌិតវុទ្ធសវង្សអានដោយសៅចន្ទាកូនត្រូវចេះគិតអ្វីអ្វីក្នុងលោកកើតប្រុសអែតឃើញច្បាស់ក្រឡែតគុណម៉ែឪកូនរស់ធំឡើងត្រូវរកផ្លូវសងគុណម៉ែឪទើបត្រូវច្បាប់បើមិនបានសងអ្វីធំដុំកុំតែស្រីមុំប្រែក្រឡាប់រត់ចេញពីផ្ទះមិនបានប្រាប់ប្រញាប់តាមប្រុសព្រោះស្នេហាចំណែកកូនប្រុសក៏ដូចគ្នាកុំធ្វើរឹកពៀមនុស្សបាតផ្សាប្រគល់ខ្លួនប្រាណឲ្យស្រីស្រារូបផ្ដាច់សង្ខារចោលម៉ែឪម៉ែឪចិញ្ចឹម10 20ឆ្នាំកូនបានធ្វើកម្មគេអាស្រូវចុះចេញពីផ្ទះបាត់ភ្លាមទៅតាឲ្យម៉ែឪនៅសល់អ្វីនិពន្ធដោយកបណ្ឌិតបុត្រសវងទុំមុនស្រកៀលពាក្យចាស់លោកនាលចាញ់ប្រៀបបុរសបើគេដោះដៃគ្មានអ្វីសល់សោះមិនត្រឹមស្រណោះទឹកភ្នែកជូកណៃនំធំជាងនាលបរាណលោកនាលស្រណោះកាត់ត្រាយផ្គរលន់ក្ដួងក្ដួងរងចាំចំណាយគេរៀបការហើយចោលកូនក្នុងផ្ទៃកូនរត់ចោលម៉ែព្រោះតែស្នេហាដួងចិត្តដិតតាមដីស្នាមស្នេហារូបរិទ្ធអោរាឲ្យទ្រូងចំបែងច្របោកច្របល់ខ្វល់ខ្វាយក្រៃលែងវក់វីវងវែងនឹងលបែងស្នេហាមានស្នេហ៍មានទុកពិតជាត្រឹមត្រូវបេះដូងដំបៅមូម៉ៅចិនដាកូនរត់ចោលម៉ែព្រោះតែស្នេហាតាមប្រុសសង្សារផ្លេចតែខ្លួនស្រី
mình ban phần mạng khó bàn khó chất trâu bros nè snất bọt chất miền thamay bọc bạc luôn bàn bàn hơi đỏ đầy snai bạc ở này srei nè rộng cổ nơi tí bùm phót rớt mở rộp mày tuôn dung thô ôn thai ôi mẹ ớt tố con rớt chọn mày bro thê snai bạc mẹ ơi ớt tố con đang khó hài nịp bọn đời châm bọn trẻ ôn tiện snai lô liếm lô lênh lịch lung phong chất có con vô bà rật đất đàm sàm sàm mô mi mô mơ lê lơ lọp lại vi vô vô vải prai bà rô prà nẹ sàm ha sàm hớt ca cơt khăn ông lô vị bạch bọ bọ xoay xào ạch ạ nôm túc tu mần ninh bình khăn ông prà nẹ hiền lô bật lẹ nông ăn tết xin này đòi chăm bẩn trà tết xin nặng cu bị cha rồi nè tôi mai ở sốt cài cu tết khai đôi mỏ hạt sắt mà đại chi bị bệnh mắt cu tết ngắt nghi mà chậm mai ở miền quân nè mình sầm pek mà hiện đại tại bên nè đất tây bị say sóc sông pek bàn bờ ra phía sạch con khó hỏi mày vì một con mình đang tham mái chỉ nhận miền quân chung buộc con tàn tật vừa bạp chặt mày đòi từng bơ mình có bấy xin xin chỉ tràn con thua ấy mày cắt tóc bị bạn chặt đây xa con thua ấy mày dùng con thua ấy mày khói chặt con có họ mày con bỏ bà tật chặt rồi bỏ mày con lo bà mát mơ nghe mày con đã lên giúp bật lục bát bát mình chụp tiền đôi mình có vào bì mẹ lại con mà đang thầm mẹ phải bởi bà rộng bì con cũng rập nà lục tì tại lâu mẹ ơi con đang không hò hai con phải nhạc luôn hai con bất chỉ thư khô thức con nà chung bố mẹ con tự tiện đàn thà khăn nông lục nì khám miết mà nó xa rây nà mà nhạc đây lọ chung bố con ở đôi chì mẹ lại miền tầm mai mình nhận bệnh nó để thức vào vầy vầy cơ rục giang như mấy con mai chỉ đuông bắt cái đặt tay tay bông phá lử đuông chất rồi bỏ con ở miền bệnh đưa đại xa mây chỉ vượt con ruột miền này có đôi xa miền mai nơi cứ bài con ọt bị mai tôi con đang thả mai chỉ chùm đánh mũi đó sống khăn nó có nông chỉ vượt con đang mở ai quả bạn ọt bị mai chỉ vượt con bất chạy ai ca khăn nè ọt bì mày vì phục lụ này hạ bị đôi chữ nghiêm ngặt cận đài cài lên ọt bì mày chữ vật côn cái miền này thôi thì sao vậy để côn chuộc nơi sẽ cái đầy tục đồng bà miền tầy mày tê để chui côn chỉnh lịch tụ bây chữ côn thật lộ bài mày cả tục đồng bà chất cận đài còn mai mình đang có vò mai tay ọt o đời côn cựp giang nâng cựp từng bữa để côn thôi chung phục mày mày ơi con khó hỏi mày con sẽ đáy cơ nha chung phụ tư vơ đây con tư vơ tư lơ mày ồ nẹ mà đáy ơi con phải nhận luôn hai nà nẹ mà đáy thả lại đằng thả nẹ mà đáy miền con thu hôn cơ đáy cứ ất miền ở vầy bà rịt xa mà bàn lại con xu mạng phầy ọt nơi tu bây nà nẹ mày ơi ọt tu con phong con phải nhận luôn hai tỏ tờ ngày cầu câu nâng cài lùn côn grab quan tìa lia tụ cầm hò côn grab quan tìa lia cầm hò côn ắt tụ côn phong côn chôn nâng mày pì pì nè tử côn nâng cài prai chóp thưa ơi mày tức phải này thiệt hại xẹp cục mật hẹ bạ buộc bòn thơn mai tay đã tươn côn mình snap lai pì nè côn đằng tu cầm học hai ao nhận mà đại ơi ọt ao côn phong côn xuống sân nhà thà côn nâng ca chóp thưa ơi mai cả tục sao mong
cùng học côn thờ kìa càng cần lo ắt tu côn phò côn đang khâu hài nị quần đòi chăm bần trà bé đồ mà nơi tại sài cầu mẹ ơi vì mượn côn khó thuần nè phơ ba chất bé mẹ chạm thay dục dê bộ tài rụp côn từ mẹ tức này tháng ngày này tháng ngày sài côn ca khôn hài bẹt đồ mà lại thay lo cái con lo tu côn khó côn giang na cả đời mẹ nơi dẫn đỏ sờ nọ tràn trài mần khăn côn lại để hơi chật này mẹ bật chỉ lo khu ca sman chật tai pro pran ban đồ lời cơ bài tu bay côn khó chuột lơ mai mần đà khăn tề pro mai sài côn nhịp buồn đòi châm buồn trà số phía sật mai ơi con pro srei tương lai tay nông khanhia đa rô bria khang krai đâm bay cổ rục thuốc bay bổng cùng tam ca bất bria đầy dưỡng trái cổ rục rõ thang ngay cứ bria nọc nông tia xôm tờ lọc tờ rô bria nọc nông tia quên nạ con bria nọc nông tia cùng phùng tè rôn chạm con bè đông bất ở rộ bỏ mai tôi chỉ con thuê khói chung phùng mai có mai nơi tờ on on oi con chân nít tôi chỉ côn ở cỡ có mẹ nơi ta sẽ lành tôi chỉ côn chạy tranh cho mẹ có mẹ nơi ta rộng chăm tôi chỉ côn mình cất bị mẹ có mẹ nơi ta cất bị côn rồi hôn tôi chỉ côn bỏ bóng mẹ cho có mẹ nơi ta sẽ lại côn lụt xôn sang khả ta miền nặng ná đã miền bẻ đông đôi chế mái tiết sẵn nặng cú bị cha rồi nà côn miền côn quốc tay mình nhẹ chỉ côn bật xa côn lồng ngông rộp rồi nẹ mân bật xa thế đôi bị chẳng tay mùi đuông ai cầm chặt ăn tất cả ban phong đà ra từng lại cầm chặt bóng ngông ngất mân mà lại xa đây hệ tao bạ tế mẹ ơi con sồm tù mẹ ơi con tơ tiện đăng thà con chưa mình nói lùng ngôn khai con chưa bục cột biển mình đăng quân con thua ấy mai rong tục sau khỏi xa hạ đất tây sợ tật phân nê riêng rõ tức ngay bố tê rục con thua ấy mai lùng bạc đăng phai cài lùng bạc đăng phai chất con thua ấy mai cất bị con khoai khoai bị con từ cái miền thế ngày xa xa lại mai dùng cứ dùng đời xa mai cất chả ra có cất tại bị con này bố tê con thua ấy mai khám mắc kê bố tê con thua ấy mai trở nặng đất tây mơ nghe để miền con mình lọ con mình đã tam cần lông thua cô mình sẽ đạp viện tu miền đọc bỏ bốc mặt đai miền côn khó kể nôm tay sẽ lấy tục quay đón cửa xa mặt đai sẵn mái chất mà đau na lai côn thua ơi sống phép mong côn khăn ông cửa xa trở mặt bom côn thua ơi sẽ nằm nhìn nhóm đầy lọc miên nở lợp tay mục mày trở rồi lấy lại càng côn nốt tốt mai thân nạ thân nôm côn mai chân châm bấy bạch thay ra xa côn đòi tức chất phép cái đầy phịp sở lãnh sẵn này sẵn đặt đặt chuộc nâng côn nhận cây lên mà tài nguyên sẽ đầy sẵn khẩm như nhâm tục khăn ông chất chung buộc côn trên địch thả đọc bì côn thông là côn nâng khai khá luôn chứ mình nô lỡ nó khăn ông sẵn cùng chứ côn lỡ nó khăn ông cử xa tài đọc bì côn thông là à vay à vay trao bà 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 côn có bật chật mày côn thơ sẽ cái đây sừng khâm rộng bóng mày ai rồi lấy ốc miền xong côn mình bán đá tạm bia tù miền bên và đá rộng bóng mày côn mình tam còn đồn thua côn tanh cho thua ấy mày dùng dây sợ tập này từ tẻ rõ thật ngày mày ơi ơi côn xung tục phong nam mày xung mày ạ chia sẵn ạ phê tục
រាល់កំហុសខុសឆ្គងដែលកូនធ្លាប់ធ្វើខុសចំពោះម៉ែកន្លងមកផងណាម៉ែម៉ែអើយអត់ទោសទៅកូនផងកូនធ្លាប់ខុសឆ្គងលើម្ដាយថ្លៃដោយកាយវិការពុំប្រពៃសូមអ្នកម្ដាយថ្លៃអត់ទោសសាម៉ែអើយកូនទើបដឹងខ្លួនខុសមិនដឹងឡើយសោះគុណថ្លៃថ្លាឲ្យម៉ែរងទុក្ខសោយសោកាស្រាប់ទឹកមេត្រាដោយសារកូនម៉ែអើយកូននេះក្បត់ចិត្តម៉ែម៉ែតែងថ្នាក់ថ្នមថែក្បែរបុត្រស្ងួនសេចក្តីសង្ឃឹមម៉ែត្រូវសូនព្រោះតែមានកូនអត់បានការម៉ែអើយកូនសូមអភ័យទោសនៅរាល់កំហុសទាំងឡាយណាដែលកូនធ្វើខុសមុនមនុស្សម្នាសូមម៉ែមេត្តាអត់ទោសផងម៉ែអើយចាប់ពីពេលនេះតើកូនកែតម្រូវកំហុសឆ្គងឈប់ធ្វើឲ្យម៉ែទុកសៅមកអត់ទោសកូនផងណាម៉ែណាពាក្យសូមកុំអាទោសម៉ែអើយបងពិតឪពុកនិងអ្នកម្ដាយកូនសូមក្រាបថ្វាយទៀបអាទាលោកមានគុណធ្ងន់ឥតកណនីពុំអាចពរនីឲ្យអស់បានរូបកូនទាំងឡាយថ្វាយបង្គំពុកម៉ែឧត្តមទាំងពីរប្រាណបង្គំនឹងគុណទាំងប៉ុន្មានសូមឲ្យលោកបានក្តីសុខាម៉ែអើយកាលកូនទើបចាប់ផ្ទៃម៉ែថ្នមបំបីម៉ែរក្សាម៉ែថែការពារដោយហត្ថាមានក្តីមេត្តាពេញហឫទ័យចំណែកឪពុកក៏ដូចគ្នាប្រឹងធ្វើការងារឥតសំចៃចិញ្ចឹមកូនរស់ដល់សប្តាហ៍ថ្ងៃរូបកូនដឹងក្តីប្រពុកម៉ែកូនកូនបានធ្វើកំហុសធ្ងន់ឲ្យអ្នកមានគុណទុកអត់ល្ហែព្រោះតែមិនដឹងគុណពុកម៉ែទម្រាំបានកែប្រែចិត្តថ្មីធ្វើឲ្យលោករងទឹកនេត្រាដោយសារកូនកូនទាំងប្រុសស្រីកាត់ទុកផ្ទូនផ្ទូនរៀងរាល់ថ្ងៃហរតីក្រំគ្រាវេទនាពិតកូនសូមអភ័យទោសទាំងឡាយដែលកូនខុសដោយកាយវិចាចិត្តប្រព្រឹត្តធ្វើទៅមិនបានគិតសូមលោកអនិច្ចអត់ទោសបែបនិពន្ធដោយឆំបញ្ឆាពាក្យម៉ែឪអត់ទោសឲ្យកូនពុកម៉ែបានស្ដាប់សូសាវិចាកូនគ្រប់រូបាកម្មាទូលាពុកម៉ែរំភើបចិត្តណាស់ពុំងាឃើញកូនគ្រប់គ្នាដឹងទុកកំហុសពុកម៉ែមិនខឹងប្រកាន់កូនទេបេះដូងនៅស្នែក្បែរកូនស្រីប្រុសអត់ទុកគ្រប់យ៉ាងរាល់ទុកកំហុសដែលកូនធ្វើខុសមកលើម៉ែឪតែកូនត្រូវចាំបណ្ដាំម៉ែពុកចាជាទំនុកទុកបានជាផ្លូវតម្រែតម្រង់តម្រឹមឲ្យត្រូវកុំឲ្យល្ងងខ្លៅខុសហើយនឹងកែអំពើកូនសាងគ្រប់យ៉ាងទាំងអស់ខុសឆ្គងលឹះលុះមកលើពុកម៉ែពុកម៉ែមិនខឹងប្រកាន់កូនទេព្រោះឯពុកម៉ែស្នេហ៍កូនខ្លាំងណាស់ពុកម៉ែជួយពូដល់កូនរាល់គ្នារកស៊ីល្អជាទ្រព្យជាមិនខ្វះសុខភាពមាំមួនពីក្មេងដល់ចាស់អាក្រក់ដូចផ្កាឲ្យទៅល្អហោនិពន្ធដោយឆំបញ្ឆាទោះបីកូនខូចអាក្រក់យ៉ាងណាម៉ែនៅមេត្តាឥតខឹងកូនសោះម៉ែដឹងប្រកបថាកូនម៉ែខុសម៉ែតែងសន្តោសប្រុសប្រណីកូនដោយឆំបញ្ឆាពាក្យគួចង់ចាំកំហុសតែខុសជាធម្មតាប៉ុន្តែមេត្តាកំខុសដដាលដដាលម៉ែមិនខឹងកូនទេម៉ែសប្បាយសែនរីករាយណាស់ណាកូនដែលបុត្រស្ងួនអ្នកមានចិត្តអាណិតម៉ែឃើញអំពីគុណស្រាលធ្ងន់ឥតកិច្ចការអោកូនម៉ែម៉ែសប្បាយណាស់កូនអើយទោះកំខុសកូនធ្វើខុសតែច្រើនក្តីបត់ចរណៃម្ដាយឥតខឹងនឹងកូនឡើយរូបម្ដាយនេះស្រឡាញ់កូនណាស់ត្រាត្រាយមាសម្ដាយអើយកូនស្ដាប់ម្ដាយណាកូនណាបើកូនដឹងថាម្ដាយនេះណាអ្នកមានគុណធ្ងន់សានធ្ងន់លើកូនកូនស្ងួនជីវ៉ាដូច្នេះហើយកូនត្រូវស្ដាប់សັບវិចា
ปียกลายทลาคือเมตตาพระดอยโกนโกนกลมทุบออยรูปมาได้สระตุพเนตกปนเปย์ไกลอันใดลายนาโกนสนับออยชิบะกลมกลนและบ่มปูนดาตามกระบุนจะตุ่มพระฉบับกลมรูมาได้ประดายโกนโกนเตรแต่ตรองตรับเตรแต่สนับกลมได้ใจหมดรูถ้ารูปมาได้ซ้ำหนุ่ซ้ำโดยปลมลูปนกิดกูใต้เรื่องดาอัดบานแก่เรื่องแต่งลายได้รูปมาได้ใต้ประดายสัตตะเตรโกนกลมยลข้อเลยนาปีเมียนในเมียนสระเมียนคลำสาขมียนเปียนาอัดบานแก่ใต้จรในเจี๊ยปีแซกมประแฮเวกลุ่นแปรสกอลประมาณกมประปริตระบายอับไรเอาหลิกลงห้องกลมนัดน้องอาวิจัยโกนประสรัยปรังศึกษาโยวิจีบากนเถื่อในอำเภอบ้านปันนันบดประลังไม่สบายให้สงบเงียบเป็นมาได้ชื่อเมียนบกโกนตั้งออกนี้นุกหายจีเอาสดตึบเพียบอามาในปนดอยช้ำบนชาแต่สนักกูปิจารณาบกุลนาเมียนทั่วดอยเหลี่ยมโมเบียดเบียนนางเมียนอาบิดาได้จินเนมันเป็นตุ๊กบกุลนุลูใบทะเลแดงกายตกนองพบกับมุกรวมใบกาดนกนองหนูรุอัดสองสายลายกุมาโปติสักใบดอยเลยหาสับประบุญตุ่มปวงมรอยแปดสับแปรกูนปิดจิตระกาแม่แม่เอ๋ยกาแม่นึกมีชีวิตกูนบานรู้จิตแม่แม่แต่งถนัดถนอมกูนไม่ช่วยตุ่มนกบำรงอปทอมกอมตรดอกโกนกรบยาไม่จะมนุษย์สำคัญคลังนะได้โกนมันอายอดบางปีน่าได้โกนนกบายใหม่โกนบานตะตูลนกกาถนัดถนอมอมปีใหม่โกนบานนกกาเกาะได้ยังไกลแรงได้ไม่เป็นดอกลอยโกนไม่จะเป็นลือช่วยบำเพ็ญโกนขนมปีได้โกนงงเงินไม่จะอสัตย์ตบเชียบากคนอ่อยจีขนมไปเด็กคนมันจุงยือไม่จะพูดดอกกระดานดับอ่อยคนขนมไปเด็กคนดูเบียไม่จะเนียบีช่วยจมลองคนปีไตรตุกตัวโรตรายศพไม่จะปูนช่วยคนอ่อยเต่าขนมไปเด็กคนลงตักไม่จะตักอมรันช่วยสลบสลบดวงจัตตบกคนอ่อยตรจะสงบปราศจากมันเติลคือสิ่งใดสร้างมองได้กระหายตั้งหลายตรงปูนแม่คือเจตไรวิสัยได้ช่วยปรับบังหันเพลย์ดอกก้นกับอ้อยวงเวงไอ้ก้นได้ตรวจเพลย์ตรวจเพลย์ได้น้อมมอดนั้นสิ่งใดจำรานนั่งสิ่งใดศพตายแล้วแม่เอ้ยก้นปฏิเสธสลายแม่นะได้ก้นมันมันดังอมปีก้นดำไหลสิ่งใดละอ้อรบแม่กันลองมองแม่กูนปฏิตรกรรมแม่นะกูนจ้องไอ้แม่นึกไปแนบนัดจิตคลุนกูนรู้รู้กูนมันจ้องปรดปราจ่ายจอลแม่สาวลายแต่เอาแม่เอ้ยกูนจีกูนมันจ้องตัวจีกูนมันจ้องปรดปีแม่อย่างนากาดอยก็เติร์ดปรดเติร์ดไปมันอายขอดแข็งเรียงมาลายปรสัตว์ตึงไหนได้กัดมอนกนกสองสารวัตรเนี่ยรวมไม่เมียนกาปรดประจักษ์คณีนังคณีจิตธรรมนาการงานเมียนกาใต้เมียนสลักเมียนกาจูบใต้เมียนกาปรดไม่เอิบปรดโกนโกนปรดไม่เอิบปรดบอกปรดโอนปรดยึดสันแดงปรดกรมครูซาเนี่ยกุจิตธรรมนาระบอสังขารทัวได้เมียนบุกุลนามันเนี่ยอายกิจพดบานลายแต่กูนสดายสดายตรังดันไม่นเมียนจิวินกูนมันได้ทั่วไว้ได้สบายชัดไอ้ไม่มาดองดาลายกูนมันตอนบางตอบกดใหม่ดอกปีแม่สลับบัดบองจิวินปรดปรา
chạy chành phía chư vật con tê. Tê con đang thả, mai chư mơ nốt xâm khăn, bần nạc nông chư vật. Con bật chư trời ca, mai khăn lạc. Con chọn là các bài mai mà đang tiết. Cả mai nổi rụt, rụng cổ rụt rụt con. Cả tức bật tuôn, con thư ba mai. Tức bật này chụp hẹn, thật lẽ mỏ là hai. Ây lời con mai, tớp tại đằng khá lùn. Mai ơi mai, con nước mẹ nà. Bây mai bọt bà chân chứng ai bị con. Tức bật này, sẽ dùng rồi lùng đằng khá lùn. Mai ơi rụt con, bật trở cả mai. Chọn ơi mai, quên trở lọc bình. Chọn bình chọc, bật ảnh tích, trầm chương mê. Chọn tới sẽ khuất phần đầy công ơi quên. Chọn rốt chảnh, bị cái đầy tốc xót mình tình. Chọn ơi bình, thật lẽ ở rừng rụt, chất cái đau xa. Chọn ơi mai, quên trở lọc bỏ rổ côn. Mà đạch bát xôn, mai ơi mai, nơi tì nà. Côn nức nà. Stu tay bay bay ở ra. Mình đang thả thằng ngày nào bạn chụp bà tiền. Sự đạch mà chủ đi. Sa hào nạ khá miên mê ta. Mọ bà ha miết nạ khá nhung. Ôi kì linh kì liên. Bạn rụp mày bị phục nì. Sàn chừng yên. Vô khá miên yên. Nài chất lọ đôi mà lại. Đi buồn đòi chăm bánh trà. Mai ơi cồn lực. Dục dồn ngọc ngạch sọp sạch nạ trìa. Cả rộng sắp ai xanh tài dìa nè bê rời trầy. Bộ bộ bằng bạch, bạch đuông chân thật lầy. Côn kênh coi tay mơ mây nực mà. Tức bà này hồ sở rõ tọ tọ chụp hẹn. Khá đô khá đô lô lạ hạ khá miên hơi là hai. Bẻ đồn rộn tục rục côn càn thật bê. Chất bất chân cơ mà thay mai mà đồng tiền. Cam lịch khách cha Vishna cầm nâng. Sang kha tiên tuột prakot prat kliet. Mai chọt chọt kai oi mạ đai chung ai nhiệt. Trung côn chẳng đi chọc xiết sao sáng. Nạc mai khlang nà stê prae bè đô. Mai thlop đọp đong chlai chlom dục thang ai. Bịa bạch tùn miền mai prin prat đai. Oi côn đà tay rộp lây chụp chay. Nhịp bồn đòi châm bần chàng. Chi vết cầm prae. Chúng nô trịch chạy thật lạc bê xa yuân. Mày mày xử lật tuần côi quân mặt này. Ông côi mọt tất cơ lực nạ mặt đai. Đẹp liệt tới chứng ngài lệnh trở lọc. Sở mô tung tung chú lọc tới con ông tất. Côn chạp phát âm phát lực. Nực mai mân chốc. Mày có bài bộ lạp đô tư dụng. Ngờ ngực cực sọc lực bộ phản này. Chư vết công bà rìa rô nghĩ ai ca. Bởi lúc bề là sau cả hạ đất đầy. Mơ thằng ngày rếp lịch thầm mịch bà này sẽ rộng mây. Nực nẹ mặt ai thầm lầy khá miên thằng ngày chụp lại. Nịp bọn đòi chăm bọn chàng. Bị lọt bì mai nó có bài côn. Tớp côn đang luôn thay dần là. Ốt mai nó có bài côn ai kè. Rốt quả biệt đà khá lòi bì xa nà. Đòi chăm bọn chàng.